on sát thì đặc biệt là với một chút khi mà đón tiết hai chỉ mới nâng cao một thiên nhạc bằng to về hay cam thiên nhạc bằng to về như trong cử tay để thưa cả live to chạy cầm lệnh nên chúng đã đằng niên đi ẩm pi bao nhiêu hai trong cao sắc xa sát thì đặc biệt đại dương đằng tay đằng biên viết không bên cái từ vua bao dương sơn sơn tại chia viết không bên của cai đại của quạt nó sơn sơn tại chia tay tạ sơn thì tệ ấy có đôi chia mà cha chơi lịch pi có đôi chỉ chơi lịch pi đơn trong cam thiên nhạc bằng to về dương phòng đại bản ở trên sân khấu tha cam thiên dương đừng ai đừng nói ca tư rồi lún hay sân khấu tha bóng ô tôi sẽ chôn được ấp miền bắc hà trong ngày ấy ai nhận comment trong cảm thấy những bạn cùng chia phần ai thay cam một thiên nhận một to về dương cứ chỉ cam một thiên một đang cùng muối để tài tài đó là các ôn sát hạ ti đập pi ai đứng trên đây sự mặt đập hiệp được bỏ qua tổ đại dương miền cam một thiên cao bậc quân bậc trên được bay bây giờ sạp xem kia thì mỗi cứ cao bậc quân bậc trên thì chạy đến nào thì sát thiên nạ chia phải sạc máy thì pi cứ cao thì chạy đến nào thì sát thiên nạ chia phải sạc ông lễ hay thì bay cứ cao bậc long sơ bậc cai hay chạy tới nâng cao bậc long sơ bậc cai nó cứ dương miền bay bây giờ sát được cậu bay mốc thì mỗi cứ cần đặt bậc chia thì pi cứ rút bậc chia hay là thì bay cứ phải sạc máy bà cam thì nhận bằng to bên dương trong cứ ai đầm ná cá ban cứ đời xa tại dương miên nơi mà cha ông tham cam một thí được chắc sống sống ở con từ đó thì nếu khi ai cái tế Eons Cambodia PLC hay bằng thay bên này có sống ở con từ đó thì nếu khi áp hiệu vật chuyên là bắt nâng cá sĩ cắm cứ chứ thì nếu khi rốt con từ đó cái áp hiệu vật vì sai cá sĩ cắm cam bây giờ cặp đó ở nơi tiên trong là ta cặp đã tiếp xong rúm đó cá sĩ coi chỉ nhận phần lất nhận cốt công thiết cho cá sĩ cắm trong hồn cái chai nâng nóm chảnh hai bàn tay bên này có sốm ở côn tật đỏ nguồn thịt thá đàn miền bẩm ra chuôn xì vã đỏ đạn nâng phát đô bạc ra hạ toàn chất nâng phát đô chuôn cầm cháy sắc xa đó sớt nịt sật hai bàn tay bên đó các cá nghe chỉ tràn tận lành phòng đài cô bình chế phòng đài thang nguồn thịt thá cư bà chế bóng này cầm phông tài chứa rơ bộ cơ lực chỉ tràn này hai bà sân chỉ bóng ôn à chờ chắp ở rắm rồi có trong bẩm ra cá nghe chỉ mùi nguồn thịt thá nhưng ai tầm nhẹ tầm đơn tam đầy tụt xa bí xá để tìm mùi cư xôn chất sập làm bí làm bầy rồi mà phải bí xôn bát sập làm bầy hay nâng mùi xa tiết cư xôn chất sập làm bầy rồi mà phải bí nâng xôn bát sập làm bầy hay nâng chỉ trong cao lý đã chia nhà ốp tham cam một thi nhạc màn to về những phòng đá cư ở côn tật đó khem phên thăm quả chiệt bà ở côn trang màn tên tật đó nhà ốp tham cam một thi dương nè phụ quạt tay để chui chùm rôn ào cam thi nhạc màn to về nằm nà cá đã chỉ quạt rôm chùm này mua chui lướt xuôi sau mặt tập hiệp dụng chôn cam một chia bao dương này tam là cam thi nhạc màn to về bà đã bên đây cứ cầm áo hạt tây du còn tham tiết khi ông xôm mồng vai cho sạch chân được ở kia mà chuốc chúng mình đang việc mình được bao dương chẳng pi rút phụ dương khơi tha phục quật và hai khi cầm phong là tôm răng trăm du hái hai có kết tha bóng ô cho sạch chân được ở có cầm phong chạy răng trăm phục quật đại bản chương tài nhìn tay được ở kia mà xôm việc xua đó việc mình chân chẳng pi rút bà ở trong xưa việc mình chẳng pi là pi bàn hà sốc tụng kinh bà chữ bàn đấy là rằng mạch hai bậc nông ở bàn hà covid đập muốn đi cả tên chúng mình đang sốc của pia cả tên chúng mình đang ca sạch sao liên sốt có đôi chia ca một bên ca nghĩa đại bản xôm bịt mình cả nhà sang thập vấn muốn chào con xin gặp ca su xin nua ní ba chấm bảy ní đời sao tờ covid đại của công viên lục bị phục lục bao dương đại chùa ơi sang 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 môi chùm nuốt của đôi chia rung rung tay đến khi nhom một đó toa tại một đó cứ mình ban đến sâu toa nơi vị trí than xì ô đại dương chập nam và ca nơi riêng tam lên online nhé trong thua dương miền họ bị bạn chia ra và tay dương đang khất khom trong phải đến sâu và than tiết chấm bôi sổ phiếu vẫn cứ là ở sai chứ chung cua cả nhà so chẳng đây vẫn chẳng mạch đá không đợi cả đi chà ở con sản nghiệp luôn ở khi nhóm toa vĩnh nơi không sản máy covid ní tại tôi tận ca sắc xa có đôi chỉ ca nghĩa miền ca prai pro chỉ một bàn tay hạ bay đôi chỉ miền là rắm môi đẹp lại tha có lỏng máu ca nghĩa răng là mỏng mỏng vậy bàn tay nơi bê đo sản máy covid ní nơi không lỏng bê lở lở nâng ca nghĩa tràn khang mệt tèn bàn tay miền rắm môi tha sản máy chất nơi không ca thôi vì chẳng ở nơi chỉ rắm môi lại hơi có ai tha chia sầm nắng ngồi đây đại dương bắt đầu từ lời ca nghe chọn chương môn hay bắt đầu từ lời cô đáo chọn chương môn này chả ok ạ quân mình tên những khuyên thao tại tên chúng mình đang bằng hai sọc ở phía của đôi chìa ca mà miên nhất là bỏ hợp vì không mình chẳng phí rút dương cổ quạt ở đồ bộ khăn đáy còn tay đại sao ta chất ở bọc phụ quạt trong phương ca chạy cầm lệch tới ôn ôn chúng phù hợp thiên bọc như ngày đi cứ khuyên thao thiên bọc ngày đi cực bất chia sầm khăn mình tên phục trong vô tha ca bạc thật chất thiên bọc ngày đi cứ chỉ rương môi đài mà nước phía ra để có tay nhà chua bật tía chúng quốc trong tòa có thọp chùa bà tía hay có kết tháp ôn ôn sát thì đập bí cầu bà hai nâng ách thọp chùa bà tía bằng đài chân dương chẳng mơ tha tao ở việc mình tặng bí rụp dương có bắt nâng miên bởi thi xác rưu có bắt miên ở cổng đất dương khương dàng nát chúng quốc bởi thiên bọt cạm bạc tăng chất ní dương đình tạm ảnh ở khí nìa ở trên bên này trong sông mà bà cô tuần này tì đầm bông tất đó là việc mình tìm mối cứ cả nhà soi chẳng đến bắt nâng bỏ sai ông bì thiên bọt cạm bạc tăng chất ní bạn จากองค์กรคลังเหมือนเต้นเนี่ยสำรวจสำรวจนั่งจุดเรียบส่งดองเตี้ยตะการเวียคมันนั่งไงจัมปัวเนียงชมตัวในทั้งไงนี่มีรำธารมเพิบคลังดาวิบันโชว์รวมเฉียวเวียคมันเกิดจะยุให้จิตใจตะเลอประเทศบอดมวยดาวิคลังเหมือนเต้นก็เตะทงแต่นังกาบะตะจัดให้กาบะตะจัดนิบตัวขนมลองเปย์แล้วนั่งคือชีวิตแซ่บขณะตีดอกปีตายมาดองได้กวาดตายตายเฉยไปไปห้าบอกกวาด
จับตามอันนั้นแต่ผมคอยมองมีรำท่าเล่นช่างเฟอร์เล่นช่างไอ้ชิงมุนจะไงนั่งยมนั่งแผลท่าตามูลหัดไอ้ได้นอนมาเยอะการเวียนการบาดตักชัดหนึ่งจะยมส่งใหญ่เชียร์ตู้เต๋อจุ่มงือบาดตักชัดบันท่าเวียกูเชียร์จุ่มงือพลอยจัดตู้เต๋อไอ้ท่าการเวียนกรุบไว้ต่างอ่ะจังมวยเตี๋ยแต่ตอนแต่นั่งจุ่มงือบาดตักชัดในตัวตามระยะองการสกปรกพิภพโลกบ้านพระดาตันไหนมาทำเหมือนโนปีร้อยหกสิบบุญเลนเนี่ยได้ตัวตัวรองในจมูกบาดตะชัดนี่หายเฉลียงรอชนะโนมีเหมือนโนบาดตะชัดเราหัวตัดดาวผมใบแซนเนี่ยจังฉอนเหมือนแตนจังจมูกบาดตะชัดเวียเชี่ยจมูกมวยกายสหายกำลังเหมือนแตนมาจังไปคลายยังอัดชาพร้อมไหมอัดชาพร้อมทายเยอะกับปงแต่บาดตะชัดหรืออ่อนไปคลายเวียนในกำรัดมวยได้ทูสราเวียเหมือนเชี่ยกำรัดมวยเด็ดงงให้อัตวันเชียนตัดดาวดำหนักกาเชี่ยกำรัดมาชมไหมมาเนยจังยนต์น้ำแข็งทาต้ามูลเหตุไอ้คลาดได้ทั่วเยอะบาดตะจัดแล้วก็น้องนุ่นเนียงชมสมเลิกจอกในบุญจำนวนสำคัญสำคัญได้ตีมวยคือแตะตรงถนนปัญญาการสังคมได้ปกวัดไปคลาดสังคมลอยชายคลางเหมือนเต็นปันตั้งเงี่ยมาเมื่อครูนไอ้เว้งไอ้กอดเมียนไหนมาทางได้ปกวัดตั้งใหญ่ท่าเชี่ยมนุ่งอับยาวช่างเปี่ยสมได้มวยนั่งตัวใบจะกวัดขวานใหญ่ใจมาแมนปันตั้งแล้วก็น้องชัดกวัดไอ้หนึ่งกระไรทักกวัดอัดปัญญาให้มวยเวงเทียดการมันเอาดําไลเลอครูนไอ้นั่งก็ชื่อเรื่องมวยได้สำคัญไหนบัดซึ่งจะกวาดพระดาดําไลครูนไอ้ตักเป๊กให้ชดชดเพียบเทียบครูนไอ้ชมวยนั่งไปยากาสังคมข้างแถวคลังเป๊กก็ชิมูลให้ถ้วยกวาดนั่งเอากำลังในขนมกาประตอกัดกลางไอ้ไอ้มวยใดตีปีสำคัญนู้คือแตะตรงแต่หนังกระตาชีวิตสั่งได้เพชรรามยื่นแต่ดังไอ้ท่ามนุษย์ได้กวาดเมียนชมงือรามไรประจำกายอย่างครูนนั่งกวาดอัดเมียนกำลังให้ครบครวนปัญญาสมาร์ตได้ก็ทะเลจอตามดังไหนช่างเวียเชียกระตามวยได้ถวยกวาดถวยแก่อัดบานชราเลยเก๋ให้โกดาวบอกกวาดกึ่งดังท่ากูแต่สมัยตามระเบียบน่ะให้มวยเทียบคือแต่ตรงแต่ดังการปราประธานาไอ้เซ็งเซ่นะช่างอันดังสตาเชียจัดตกโจเชียกระตาชีวิตสั่งจำนวนที่ใบคือแต่ทองแต่ดังการปราประสมาร์ทโฟนจะสมาร์ทโฟนยังก็ได้วิลล์อ้อวิมีนจำนวนวิจิมีนนั่งอาวิจิมีนปนแต่ปลอสั้นแบบยังปราประเลือลบเป๊กวิ่งก็ชี้กระตามวยได้ถ้วยควบมาแบบยังจอกสาวได้มูลค่าได้บันเฉียบไปหยกล้างไปได้ยังเก่งแก่เอาดักสมาร์ทโฟนเอาดักเครื่องอะไรต่างๆในจัดกลุ่นก็ได้ทราบแต่ไปยกวิ่งจอกตะเชียงฉันก็น่าจอกตะเชียงปปวนต่างอ่างนั่งเวียประกาศจะสรุปต่างกลุ่นยังเฉียบแซกควบมาจอกสาวขลังให้จำนวนสำคัญของพอดได้เนียงช่องจังเลิกนู้คือแต่โตแต่หนังกระตาบกกลฉันกระตาบกกลสุดท้ายให้ได้บันเวียสำคัญจริงเก๋ผัวสมัยเหล่านี้บางใหญ่คล้ายเนียงช่องส่งพนันสำคัญแต่เลยไว้ผู้ท่ายุบไว้บัตรจัดฉอนจะเก็บจับปีอายุดักรามชั่นน้ำแต่เราหมอบไพ่บุญชั่นน้ำอันนี้ชิตเตอร์หน่อยแดนเนียงชมตัวบานปีแข่งอังกาสกปรกแบบพบโลกจังนักนองไว้นี่โซดาตาควันมีเหมือนตกไอ้ขลังจังตีมวยก็เหมือนตกการศึกษาเฉืองมวยใหญ่เฉืองมวยได้สำคัญขลังให้ตีปีก็เหมือนตกกลางเอี่ยจังกลางเอี่ยก็ระแต่ทุนทองตีไรให้เหมือนตกตีใบนู้ก็ขัวซาบก่อนไปขลังก่อนมาเห็นในพนมเปญจีบเส้นนี่สุดตายมันดองจังการกดกงไปขัวซาบัสันเจียกดกงอัดกรุกรวนจะให้ถวยก้อนเมียนอุปสรรคฉอนนักนองการเห็นการเงียใจดำประตูมาติดแต่ตรงแต่นังแกตาสนายฮะนะผู้วัยนั่งชีวัยมวยได้ผลล็อกนักนองรื้อสนายฮะฉลาดเหมือนแต่จังการได้กวดเมียนสัมเปียตะเลสนายฮะครั้งขอยไปกวดตัวรองนักสัมเปียแกนาการศึกษาสัมเปียดการเงี้ยสัมเปียดครัวซาให้นักปัตไทม์เนอร์สัมเปียดสนาฮามวยเตี้ยถวยกวาดการดำเนินบรรทุกเฉินการอัดทุนเตยทุนเตยฉันกวาดตูเรบานทัดตูเนอร์บรรทุกนั่งคลังของพอดจำมาขนมผมลองไปนั่งกวาดตะกัดกู้เรื่องอาชีพการเตี้ยถ้าจังบาบิสเนสนึกขึ้นเกลอยเกฮาดายังบิสเนสลอยคลังเหมือนแต่ฉันกวาดจังถวยตามเกฉันนับไปได้กวาดกัดตะเลอบรรทุกนั่งมวยเตี้ยถวยกวาดวอลปัตไทม์สุธามีนไอ้ได้ชีดดำนอสไรจังนักนองดำนอสไรเนียงชมเมียนปีจำนวนสำคัญแต่ตีมวยคือพระดาวตะเลือกครูนไอสันจังครูนไอแต่ต้องแต่นังบรรทุกแตงบุญแตงปรางสำคัญในเนียงชมมันเพียบรวมนั้งเมียนการเงียการศึกษาสนาไฮเฉดดาวนั้งก็ยื่นถอยใจบายใจเปรียบเรียสำคัญของพอดบายใจเปรียบเรียม้าท่ายื่นกูแต่กัดกูมวยนามุนประตัวมับขอยไปบายใจเปรียบเรียยื่นถอยบายใจอัตเพียบมวยหน้าดามีนอาจจะเพียบสำคัญคลังจริงเก๋ไปคล้ายจึงอาจจับโยกใบบัชาวปีสันหรือก็ยังจับโยกปีสำคัญมุนใบเตี้ยยังเฟอร์ได้ปั่นใต้เฟอร์เวียติดตัวโอทอกขนมใบปีดับแหมแต่หมดเพย์บุญจ้ะจังอ่ะใบแต่กวาดเถิดจับพระดาวตีมวยการศึกษาคือกลุ่มบางชาวยืนเถิดแต่พระดาวตีปีแต่ต้นแต่หนึ่งกลางเงี้ยก็เถิดแต่พระดาวได้ปั่นใต้ละโม
អញ្ចឹងយើងយកពេលវេលាកាត់គួរច្រើនទៅលើការអភិវឌ្ឍសមត្ថភាពហ្នឹងអញ្ចឹងអានេះវាជាដំណោះស្រាយហើយមួយទៀតសម្រាប់អ្នកដែលបាក់ទឹកចិត្តហ្មងណាដែលគាត់មានអារម្មណ៍ថាវល់វល់មានអារម្មណ៍ថាខ្លួនឯងដូចជាធ្វើការអត់បានច្រើនដូចមុនមានអារម្មណ៍ថាអារម្មណ៍របស់គាត់ចុះខ្សោយអត់ផ្ដោតទៅលើអីមួយអញ្ចឹងច្នៃពេលជាមួយខ្លួនឯងរយៈពេលមួយថ្ងៃពេញទៅរកកន្លែងណាដែលធម្មជាតិពិតៗហើយអង្គុយពិចារណាលើខ្លួនឯងថាតើខ្លួនឯងវង្វេងគោដៅហើយឬនៅឬក៏ស្គាល់ខ្លួនឯងច្បាស់នៅអញ្ចឹងមានសំណួរជាច្រើនដែលយើងអាចស្វែងយល់ពីខ្លួនឯងបានបន្ទាប់ពីយើងដោះស្រាយដល់ខ្លួនឯងហើយអត់ចេញយើងគួរតែរកអ្នកប្រឹក្សាយោបល់អ្នកប្រឹក្សាយោបល់អាចជាអ្នកគេទី1អាចជាមិត្តភ័ក្តិទី2អាចជាសិស្សច្បងទី3អាចជាឪពុកម្ដាយឬក៏គ្រូបង្រៀនជាដើមអញ្ចឹងការដែលស្វែងរកជំនួយនៅក្នុងការដោះស្រាយនៅជំងឺបាក់ទឹកចិត្តនេះវាជារឿងមួយដែលអ្នកទាំងអស់គ្នាត្រូវតែធ្វើមុនគេមកអញ្ចឹងក្រោយពីយើងសិក្សាពីខ្លួនឯងហើយត្រូវស្វែងរកជំនួយបន្ថែមទៀតអញ្ចឹងថ្ងៃនេះនាងខ្ញុំមានប៉ុណ្ណឹងសង្ឃឹមថាទស្សនិកជនទាំងអស់ចាប់បានហើយនាងខ្ញុំសូមបញ្ជាក់ថាជំងឺបាក់ទឹកចិត្តនេះគឺងាយនឹងកើតមានឡើងខ្លាំងមែនទែនដូច្នេះពេលដែលយើងសង្កេតឃើញថាខ្លួនឯងចុះខ្សោយនៅបញ្ញាស្មារតីឬក៏ចុះខ្សោយនៅទម្លាប់ដែលអត់ដូចមុនខ្ជិលជាងមុនឬក៏យ៉ាងណាគួរតែពិចារណាហើយមើលថាតើមូលហេតុអីដែលធ្វើឲ្យយើងបាក់ទឹកចិត្តហើយត្រូវតែដោះស្រាយវាបានភ្លាមកុំទាន់ឲ្យវារហូតដល់ថ្នាក់ធ្ងន់ធ្ងរខ្លាំងចាសសូមអរគុណបាទសូមអរគុណដល់កញ្ញាសយ៉ាងដេងដែលបាននិយាយឡើងក្បោះក្បាយបង្ហាញក្បោះក្បាយចែកជូនអំពីមូលហេតុដែលធ្វើឲ្យយើងបាក់ទឹកចិត្តឃើញថាមានច្រើនចំណុចមែនទែនហើយក្នុងនោះវាអាចបណ្ដាលមកពីខ្លួនយើងបញ្ញាសាសង្គមក៏ដូចជាបីតការប្រើប្រាស់ smartphone ក៏វាអាចធ្វើឲ្យយើងបាក់ទឹកចិត្តបានដែរហើយបន្ថែមពីនោះសូម្បីតែរឿងស្នេហាហ្នឹងក៏អាចធ្វើឲ្យយើងបាក់ទឹកចិត្តបានដែរហើយបន្ថែមពីនេះគឺគាត់បានបង្ហាញយ៉ាងច្រើនអំពីដំណោះស្រាយដែលយើងអាចចំណាយពេលជាមួយខ្លួនឯងដើម្បីគិតពិចារណាថាខ្លួនយើងកំពុងតែបាក់ទឹកចិត្តឬក៏យ៉ាងណាស្វែងរកទីប្រឹក្សាយោបល់ដើម្បីជួយដោះស្រាយយើងបែបនេះយ៉ាងទៅណានេះគឺសិតតែជាអ្វីដែលវាគ្មិនយើងគាត់បានស្វាស្វែងស្រាវជ្រាវរកក៏ដូចជាបទពិសោធន៍គាត់ផ្ទាល់ផងដែរតោះឥឡូវនេះកុំឲ្យបន្ថែមពីនេះទៀតខ្ញុំបាទសូមផ្ដល់ឱកាសជូនដល់វាគ្មិនយើងមួយរូបទៀតគឺកញ្ញាសានថាវិនតែជាមើលគាត់មានអ្វីថ្មីប្លែកពីកញ្ញាសូចយ៉ាងដូចបាទសូមជម្រាបជូនចាអរគុណច្រើនសម្រាប់អ្នកសម្របសម្រួលជាធម្មតាមនុស្សម្នាក់ម្នាក់គឺតែងតែមានការបាក់ទឹកចិត្តហើយគ្រប់មនុស្សទាំងអស់គឺមិនអាចគេចផុតបានទេតើតន់ទៅនឹងការបាក់ទឹកចិត្តព្រោះសកម្មភាពមួយមួយគោលដៅមួយមួយពេលដែលគាត់ធ្វើមិនអាចជោគជ័យរហូតទេតែងតែមានការដួលរលំឬក៏បរាជ័យហើយអញ្ចឹងគាត់មានអារម្មណ៍បាក់ទឹកចិត្តហើយអញ្ចឹងនៅថ្ងៃនេះអ្នកខ្ញុំលើកនៅកថា3ដែលពាក់ព័ន្ធជាមួយនឹងការបាក់ទឹកចិត្តហើយធ្វើឲ្យគាត់នឹងបាក់ទឹកចិត្តហើយមិនអាចរើរួចបានទី1គឺកថាខ្លួនឯងតែម្ដងកត្តាខ្លួនឯងគឺសំខាន់មែនទែនបើសិនជាយើងអត់ចេះគ្រប់គ្រងខ្លួនឯងបណ្ដោយខ្លួនឯងបាក់ទឹកចិត្តគឺនឹងបាក់ទឹកចិត្តឯងហើយនៅក្នុងកត្តាខ្លួនឯងនេះបងផងដែរយើងត្រូវសួរខ្លួនឯងថាតើបច្ចុប្បន្ននេះគឺខ្ញុំមានភាពរឹងមាំផ្នែកអារម្មណ៍ឬក៏ស្មារតីនឹងនៅឬក៏គ្រាន់តែអ្នកដតីនិយាយអីតិចតួចជួបបរាជ័យអីមិនតិចតួចគឺខ្ញុំបាក់ទឹកចិត្តហើយខ្ញុំអារម្មណ៍អត់ល្អអត់ចង់ធ្វើអ្វីគ្រប់យ៉ាងគឺនិយាយថាជីវិតមួយនេះពិតជាពិបាកមែនគឺភាគច្រើនគឺនិយាយបែបហ្នឹងហើយតែតែបន្ទោសទៅលើគ្រួសារឬក៏មនុស្សជុំវិញខ្លួនថាធ្វើឲ្យខ្លួនឯងនោះ down ហើយអត់អាចក្រោកឈរបានទេគឺបរាជ័យអញ្ចឹងយើងត្រូវតែដឹងថាតើយើងមានវិធីសាស្ត្រអីដើម្បីពង្រឹងភាពរឹងមាំផ្លូវអារម្មណ៍ក៏ដូចជាស្មារតីបើយើងខ្លាំងខាងផ្លូវអារម្មណ៍ហើយផ្លូវស្មារតីហើយទោះបីជាជុំវិញខ្លួនឬក៏ជួបបញ្ហាធំប៉ុណ្ណាក៏យើងអាចក្រោកឈរបានដែរមិនងាយបាក់ទឹកចិត្តទេហើយបុគ្គលជោគជ័យបំផុតគឺជាបុគ្គលដែលរឹងមាំទោះជួបបញ្ហាអីក៏ដោយបញ្ហានឹងធំប៉ុណ្ណាក៏ដោយគឺគាត់អាចក្រោកឈរហើយមានស្នាមញញឹមជានិច្ចគឺមិនមែនជួបបញ្ហាតិចតួចយើងរអ៊ូហើយបាក់ទឹកចិត្តទេចា៎បើចង់ជោគជ័យត្រូវតែរឹងមាំខាងហ្នឹងហើយនៅក្នុងខ្លួនឯងកត្តាខ្លួនឯងនេះផងដែរយើងត្រូវតែមានម្ចាស់ការលើខ្លួនឯងថាតើជីវិតរបស់ខ្ញុំរាល់ថ្ងៃហ្នឹងរស់ដើម្បីតែអ្នកជុំវិញឬក៏អ្នកជុំវិញនិយាយហើយឬក៏ធ្វើសកម្មភាពអីហើយបន្ទោសយើងនិយាយដើមយើងនិយាយពីអ្វីដែលអត់ល្អពីយើងគឺយើងស្រាប់តែអារម្មណ៍អត់ល្អកត្តាខ្លួនឯងអត់តម្លៃភ្លាមគឺអត់ទេត្រូវមានម្ចាស់ការលើខ្លួនឯងឲ្យតម្លៃខ្លួនឯងស្រឡាញ់ខ្លួនឯងមានគោលដៅច្បាស់ជាមួយខ្លួនឯងហើយធ្វើអ្វីគ្រប់យ៉ាងសម្រាប់ខ្លួនឯងអាហ្នឹងគឺជាចំណុចសំខាន់មែនតើពាក់ព័ន្ធជាមួយនឹងកត្តាខ្លួនឯងហើយមួយទៀតយើងត្រូវតែមានការលើកទឹកចិត្តខ្លួនឯងបើទោះបីជាយើងមានបញ្ហាក៏ដោយត្រូវហ៊ានលើកទឹកចិត្តខ្លួនឯងហ៊ានផ្ដល់ស្នាមញញឹមឲ្យខ្លួនឯងជានិច្ចហើយត្រូវចេះរកជំនួយផងដែរហើយដើម្បីធ្វើឲ្យផ្នែកផ្លូវអារម្មណ៍ក៏ដូចជាកត្តាខ្លួនឯងហ្នឹងយើងមានភាពរឹងមាំមានត្រូវតែរៀនសូត្រដោយកញ្ញាសូចចំណេះក៏បានយល់អញ្ចឹងកត្តារៀនសូត្រគឺចាំបាច់មែនទែនទោះយើងមិនអាចគួយសក់សក់យើងមានភាពរឹងមាំផ្នែកស្មារតីគឺយើងត្រូវតែរៀនសូត្ររៀនសូត្រពីមនុស្សជុំវិញរៀនសូត្រពីបុគ្គលដែលគាត់មានទឹកចិត្តដែលខ្លាំងហើយមានភាពរឹងមាំផ្នែកផ្លូវស្មារតីហ្នឹង
ហើយដល់មករៀនសូត្រជាមួយនឹងបុគ្គលដែលគាត់ខ្លាំងផ្នែកខាងនឹងដែរយើងត្រូវរៀនសូត្រពីគាត់ក៏ដូចជាស្ដៅជ្រាវបន្ថែមពាក់ព័ន្ធជាមួយនឹងផ្លូវស្មារតីនិងបរិយាខ្លួនឯងមានភាពម្ចាស់ការលើខ្លួនឯងនៅតាម YouTube ផ្សេងផ្សេងអាហ្នឹងគឺជាកត្តាសំខាន់បើយើងអត់ចាប់ដើមវាទេបាក់ទឹកចិត្តនឹងចូលមកខ្លួនឯងហើយកត្តាទី2ហ្នឹងគឺកត្តាគ្រួសារគឺចាំបាច់ដែរបើសិនជាយើងពេលខ្លះយើងបង្កើតគោលដៅខ្លួនឯងឯងប៉ុន្តែអឺពេលយើងទៅរលំភ្លាមប៉ុន្តែគ្រួសាររបស់យើងអត់ល្អទេគ្រួសារពុំពេញទៅដោយភាពអបអួរអត់គ្មានសុភមង្គលគ្រាន់ណាទៅដល់ផ្ទះភ្លាមមានបញ្ហាភ្លាមសួរថាយើងមានទឹកចិត្តធ្វើអីអត់ទេពេលខ្លះគ្រួសារគាត់ស្រឡាញ់កូនឯងប៉ុន្តែពេលខ្លះគាត់តែតែប្រៀបធៀបកូនថាកូនឯងអត់ធ្វើចឹងអត់ល្អអត់ដូចម្នាក់នោះសោះអាប់កូនរហូតនិយាយជន់ពលិចកូនហ្មងភាគច្រើនគឺអឺពុកម្ដាយភាគច្រើនគាត់បែបហ្នឹងប៉ុន្តែសួរថាគាត់ស្រឡាញ់កូនគាត់ស្រឡាញ់ប៉ុន្តែការឆ្លងរបស់គាត់គឺគាត់បរៀនកូនឬអត់ចេះលើកទឹកចិត្តកូនអាហ្នឹងគឺជាបញ្ហាធំហើយអញ្ចឹងខ្ញុំត្រង់ចំណុចនេះគឺលើកទឹកចិត្តឲ្យឪពុកម្ដាយគ្រប់រូបចេះលើកទឹកចិត្តកូនទោះបីជាកូនខុសយើងត្រូវចេះរបៀបនៃការនិយាយលើកទឹកចិត្តព្រោះការរបៀបនៃការនិយាយធ្វើឲ្យមនុស្សមានទឹកចិត្តខ្លាំងដូចជាអ្នកបកកាត់អំពូលភ្លើងគាត់ជាមនុស្សដែលអត់ចេះទេប៉ុន្តែដោយសារអីគាត់ជោគជ័យដោយសារតែឪពុកម្ដាយរបស់គាត់ហ្នឹងគឺជំនួយទឹកចិត្តថៃនិយាយក៏ហាក់ថាគាត់បែបណាបែបណាគឺគាត់មានទឹកចិត្តក្នុងការធ្វើអញ្ចឹងទឹកចិត្តគឺសំខាន់ណាអញ្ចឹងគ្រួសារត្រូវតែឪពុកម្ដាយត្រូវតែយកចិត្តទុកដាក់មែនទែនពាក់ព័ន្ធចំណុចនេះហើយកត្តាចុងក្រោយគឺកត្តាជំនាញអញ្ចឹងមនុស្សម្នាក់ណាតែនៅរងអត្តពលមួយពីរកត្តាជំនាញហើយកត្តាជំនាញក៏ជាកន្លែងរៀនសូត្រដែរអញ្ចឹងយើងត្រូវតែរៀនសូត្រពីកត្តាជំនាញយើងអត់ត្រូវចូលប្លុកណាដែលពុះពេញទៅដល់ភាពអាប់អួរភាពអវិជ្ជមានភាពដែលស្ដីបន្ទោសភាពដែលអាប់របៀបថាចូលទៅភ្លាមគេបន្ទោសភ្លាមគេធ្វើយើងបាត់ទៅចិត្តអារម្មណ៍អត់ល្អចាក់ចេញពីទីកន្លែងហ្នឹងត្រូវរកកន្លែងណាគ្រាន់តែចូលទៅមានអារម្មណ៍ល្អធ្វើការហើយចូលចិត្តនៅកន្លែងហ្នឹងហ្នឹងហើយមានប៉ុណ្ណឹងអូខេអរគុណមែនទែនទៅដល់កញ្ញាសាន់ធវិនដែលជាវាគ្មិនកិត្តិយសយើងថ្ងៃនេះឃើញថាមានភាពផុសផ្លាយគ្នារវាងវាគ្មិនយើងទាំងពីរដែលគាត់បានស្រាវជ្រាវក៏ដូចជាបានបង្ហាញពីចំណេះដឹងរបស់គាត់តទៅជាមួយនឹងអភិនិបត្តិយើងថ្ងៃនេះអញ្ចឹងខ្ញុំមកបន្ថែមបន្តិចទៀតឃើញថាគាត់បានបង្ហាញមូលហេតុដែលយើងបាក់ទឹកចិត្តគឺមានច្រើនកត្តាមែនទែនអាចថាមកពីកត្តាខ្លួនយើងផ្ទាល់កត្តាគ្រួសាររបស់យើងឬក៏កត្តាមនុស្សជុំវិញយើងនឹងសិតតែជាមូលហេតុដែលធ្វើឲ្យយើងបាក់ទឹកចិត្តហើយក៏គាត់បានលើកឡើងអំពីរបៀបដែលគ្រួសារយើងត្រូវធ្វើចំពោះខ្លួនយើងត្រូវធ្វើចំពោះខ្លួនយើងផ្ទាល់ក៏ដូចជាការរស់នៅជាមួយមជ្ឈដ្ឋានជុំវិញផងដែរអញ្ចឹងខ្ញុំពេលនេះគឺមានសំណួរច្រើនមែនទែនតទៅពីអ្វីដែលវាគ្មិនទាំងពីរយើងបានធ្វើហើយក៏សូមបញ្ជាក់ដល់ទស្សនិកជនទាំងអស់ផងដែរថាបើសិនជាមានសំណួរអ្វីគឺអាចទម្លាក់សំណួរនៅក្នុង comment ផ្នែកអ្នកបន្តវិញយើងមកខ្ញុំបាទនឹងជ្រើសរើសយកសំណួរណាដែលតទៅទៅនឹងប្រធានបទហើយនឹងឆ្លើយឲ្យវាគ្មិនយើងទាំងពីររូបនឹងឆ្លើយជូនបងប្អូនបាទអញ្ចឹងនៅពេលនេះខ្ញុំបាទសូមមានសំណួរមួយសួរទៅដល់វាគ្មិនសរចាន់ដេងដែលគាត់បានលើកឡើងមិញថាពេលខ្លះយើងបាក់ទឹកចិត្តគឺយើងអត់ដឹងថាមកពីមូលហេតុអីផងអញ្ចឹងខ្ញុំចង់សួរសួរថាតើកត្តាដែលធ្វើឲ្យយើងបាក់ទឹកចិត្តនឹងវាអាចចេញពីប្រភពណាខ្លះសម្រាប់ប្រភពនៃការបាក់ទឹកចិត្តហ្នឹងដូចនាងខ្ញុំបានបញ្ជាក់ជូនខាងលើអញ្ចឹងមូលហេតុច្រើនដែលធ្វើឲ្យយើងបាក់ទឹកចិត្តប៉ុន្តែសម្រាប់ជាអ្វីដែលនាងខ្ញុំបានមើលឃើញណាសម្រាប់យុវវ័យជាច្រើនដែលមូលហេតុសំខាន់ដែលធ្វើឲ្យគាត់បាក់ទឹកចិត្តគឺបន្ទុកច្រើនហួសហេតុអញ្ចឹងបន្ទុកច្រើនហួសហេតុហ្នឹងដោយសារអីដោយសារតែគាត់អត់បានប្រើប្រាស់ការផ្ដោតឲ្យបានល្អបំផុតព្រោះបន្ទុករបស់គាត់មានការសិក្សាការងារស្នេហាគ្រួសារអាជីវកម្មអញ្ចឹងនៅពេលដែលគាត់គោដៅរបស់គាត់ច្រើនលើសលប់គាត់ដឹងថាគួរតែផ្ដោតមួយណាមុនចាប់ដើមធ្វើឲ្យគាត់វល់ហើយនៅពេលដែលអំឡុងពេលដែលគាត់វល់ហ្នឹងគាត់ក្លែកមើលមិត្តភ័ក្ដិរបស់គាត់នៅជុំវិញខ្លួនគេសប្បាយគេជោគជ័យគេលូតលាស់បានលឿនតែខ្លួនឯងនៅបានថានៅ low version ណាអញ្ចឹងនៅពេលហ្នឹងហើយដែលធ្វើឲ្យគាត់កាន់តែមានអារម្មណ៍ថាបាក់ទឹកចិត្តខ្លាំងជាងមុនខ្ញុំជឿជាក់ថាប្រភពសំខាន់បំផុតដែលគាត់បាក់ទឹកចិត្តហ្នឹងគឺដោយសារតែខ្លួនឯងផ្ទាល់មិនបានផ្ដោតទៅលើកិច្ចការងារអត្ថភាពហើយគាត់អត់បានរៀបចំការងារតាមលំដាប់លំដោយនីមួយៗដែលគាត់យល់ថាខ្លួនឯងជាមនុស្សដែលវល់ខ្លាំងមានប៉ុណ្ណឹងចា៎បាទអរគុណបាទក៏ប៉ុន្តែសំណួរនេះគឺដូចជាអ្វីដែលវាគ្មិនតាំងពីរូបយើងក៏បានបកស្រាយហើយម្ដងហើយតែគាត់ថាខ្ញុំចង់សង្កត់ឲ្យធ្ងន់ឲ្យបងប្អូនឃើញថាទំបន្ទុកពិតប្រកបឬក៏ការបាក់ទឹកចិត្តពិតប្រកបគឺវាចេញមកពីបន្ទុកច្រើនហើយវាចាំងគឺចេញមកពីខ្លួនយើងផ្ទាល់ណាអញ្ចឹងគឺការបាក់ទឹកចិត្តនេះអាចនិយាយបានថាចេញពីខ្លួនយើងផ្ទាល់ហើយនៅពេលនេះខ្ញុំបានសូមបង្វែរសំណួរផ្សេងមួយទៀតទៅដល់វាគ្មិនមួយរូបទៀតរបស់យើងទៅដល់កញ្ញាសាន់ធវិនគឺគាត់បានលើកឡើងមុននេះតទៅទៅនឹងថាការដែលយើងត្រូវចេះលើកទឹកចិត្តខ្លួនឯងអញ្ចឹងណាប៉ុន្តែមានពេលខ្លះគាត់បាក់ទឹកចិត្តហើយគាត់ព្យាយាមនិយាយពាក្យល្អល្អចំពោះខ្លួនឯងដូចជាថាស៊ូឡើងវាជារឿងធម្មតាទេវាជារឿងដែលគេកាត់ឡើងមកច្រើនដងហើយប៉ុន្តែនៅពេលដែលគាត់និយាយបែបហ្នឹងហើយនៅតែធ្វើឲ្យគាត់នឹងបាក់ទឹកចិត្តដដែលចឹងក្នុងស្ថានភាពនេះតើគាត់គួរធ្វើបែបណាដើម្បីឲ្យគាត់នឹងចេញឆ្ងាយពីការបាក់ទឹកចិត្តហ្នឹងចា៎អរគុណច្រើនសម្រាប់សំណួរនេះគឺខ្ញុំមកលើច្រើន
សម្បីខ្លួននាងខ្ញុំផ្ទាល់ពីមុនក៏អញ្ចឹងដែរពេលដែលជួបបញ្ហាអីមកគឺយើងតែនិយាយថាវាគ្រាន់ជារឿងធម្មតាឯងបុគ្គលផ្សេងផ្សេងក៏គាត់ជួបបញ្ហាហ្នឹងដែរអញ្ចឹងយើងត្រូវក្រោកឈរឡើងហើយផ្ដោតសមញ្ញខ្លួនឯងប៉ុន្តែរយៈពេលខ្លីបំផុតដែលយើងទទួលបានភាពសុខរីករាយបន្ទាប់មកក៏យើងរសាប់ទៅវិញយើងបាក់ចិត្តដដែលមូលហេតុធំធំដែលយើងចេញពីដែលយើងលើកទឹកចិត្តខ្លួនឯងហើយធ្វើឲ្យខ្លួនឯងនៅតែដដែលនោះទីមួយយើងអត់ទៅមានគោលដៅខ្លួនឯងច្បាស់ទៅពេលយើងមានគោលដៅខ្លួនឯងច្បាស់យើងស្រឡាញ់មុខជំនាញហ្នឹងហើយយើងត្រូវទៅផ្ដោតទៅលើវាហើយយើងក្រោកឈរឡើងទោះបីជាខ្ញុំបាក់ទឹកចិត្តធ្លាក់បរាជ័យត្រង់ចំណុចហ្នឹងឬក៏ធ្វើវាអត់បានសម្រេចប៉ុន្តែគោលដៅខ្ញុំនៅវិញឆ្ងាយបើមិនខ្ញុំឈប់គោលដៅរបស់ខ្ញុំគឺខ្ញុំអត់ទៅដល់ទេអញ្ចឹងយើងត្រូវតែបន្តវាដើម្បីគោលដៅរបស់យើងហើយសម្រាប់ដើម្បីអនាគតខ្លួនឯងគឺមិនមែនដើម្បីអនាគតអ្នកដទៃគឺដើម្បីខ្លួនឯងជាមុនសិនចំណុចទី2ហ្នឹងគឺដូចខ្ញុំបាននិយាយខាងលើអញ្ចឹងគឺពាក់ព័ន្ធជាមួយនឹងផ្លូវអារម្មណ៍ក៏ដូចជាស្មារតីអញ្ចឹងមកនៅហាមយើងអត់មានភាពរឹងមាំផ្នែកហ្នឹងទេសម្បីតែយើងខំលើកទឹកចិត្តខ្លួនឯងប៉ុណ្ណឹងហើយប៉ុន្តែនៅតែបាក់ទឹកចិត្តទៀតអញ្ចឹងយើងត្រូវតែដឹងថាតើមូលហេតុអីបានជាខ្ញុំឆាប់អន់ចិត្តម៉េចមូលហេតុអីបានជាខ្ញុំឆាប់បាក់ទឹកចិត្តម៉េចគ្រាន់តែគេនិយាយប៉ុណ្ណឹងគ្រាន់តែជួបប្រាជ័យប៉ុណ្ណឹងសោះខ្ញុំបាក់ទឹកចិត្តដែរសួរថាបុគ្គលល្បីល្បីភ្នាក់ច្រើនគាត់ជួបប្រាជ័យច្រើនរាប់មិនអស់ប៉ុន្តែហេតុអីបានជាគាត់នៅតែជោគជ័យហើយសួរថាតើយើងប្រាជ័យប៉ុណ្ណឹងគ្រប់គ្រាន់នៅឬក៏តិចជាងបុគ្គលជោគជ័យឬក៏យើងចង់បានច្រើនជាងនោះឬក៏យើងនៅតែគ្រាន់តែជួបប៉ុណ្្នឹងគឺយើងសុំឈប់ហ្មងអត់បានទេត្រូវចាំថាបើសិនជាយើងចង់ជោគជ័យអត់ចង់ឲ្យខ្លួនឯងជាបុគ្គលដែលមានបាក់ទឹកចិត្តចូលធ្វើអាស្មារតីរបស់យើងនេះផ្លូវអារម្មណ៍របស់យើងនេះរឹងមាំមានម្ចាស់ការលើខ្លួនឯងតែម្ដងទោះបីយើងជួបបញ្ហាបើសិនជាយើងជួបបញ្ហាហើយយើងរឹងមាំហើយយើងអាចទៅកន្លែងណាដែលស្រស់ស្រាយគិតអ្វីថ្មីថ្មីរកវិធីសាស្ត្រដើម្បីដោះស្រាយវាហើយស្វែងរកបុគ្គលណាដែលជាបុគ្គលដែលរឹងមាំផ្នែកផ្លូវអារម្មណ៍ផ្លូវស្មារតីហើយជាបុគ្គលដែលពូកែលើកទឹកចិត្តអញ្ចឹងគឺយើងល្អវិញឯងយើងមានភាពសារឡើងបុគ្គលភាគច្រើនដែលបាក់ទឹកចិត្តភាគច្រើនដឹងមូលហេតុអីគឺគាត់ផ្ដោតទៅលើបញ្ហាច្រើនពេកគ្រាន់តែបាក់ទឹកចិត្តព្រាមនឹកឃើញបញ្ហាមកច្រើនមកចាំបញ្ហាច្រើនពេកធ្វើឲ្យគាត់វល់ស្មុគដូចកញ្ញាសរយន្តឯងគាត់និយាយអញ្ចឹងបញ្ហាអីក៏ចូលដែរបញ្ហាស្នេហាបញ្ហាគ្រួសារបញ្ហានេះបញ្ហានោះបញ្ហានោះធ្វើឲ្យខ្លួនឯងអត់ដឹងថាត្រូវងើបមកទេអញ្ចឹងជាដំណោះស្រាយត្រូវផ្ដោតទៅលើដំណោះស្រាយហើយសរសេរនៅបញ្ហាមួយមួយមកថាយើងបញ្ហានេះយើងត្រូវដោះស្រាយមិនខ្មិចហើយត្រូវរកអ្នកណាយើងត្រូវផ្ដោតលើដំណោះស្រាយឲ្យច្រើនជាងផ្ដោតលើបញ្ហាអញ្ចឹងនៅពេលដែលយើងផ្ដោតលើដំណោះស្រាយច្រើនយើងស្វែងរកអ្នកដែលជួយយើងហើយយើងមានអាថាអារម្មណ៍យើងខ្លាំងទៀតស្មារតីរបស់យើងហើយយើងផ្ដោតលើទៅជួយខ្លួនឯងថែមទៀតអាហ្នឹងគឺជាការដំណោះស្រាយមួយដែលធ្វើឲ្យយើងអត់បាក់ទឹកចិត្តយូរហើយធ្វើឲ្យខ្លួនឯងខ្លាំងលើដើមហ្នឹងហើយអូខេអរគុណដល់កញ្ញាសាំងថាវិនឃើញថាពិតជាឆ្លើយនៅចំនួនខ្ញុំបានចំចំណុចមែនតើដើម្បីឲ្យថាពេលខ្លះយើងមានអារម្មណ៍ថាបាក់ទឹកចិត្តហើយយើងព្យាយាមនិយាយពាក្យល្អល្អក្នុងការលើកទឹកចិត្តខ្លួនឯងនឹងឲ្យវាទៅជាមនុស្សដែលធម្មតាវិញប៉ុន្តែយើងនៅតែមិនអាចទៅរួចជាងគាត់បានបង្ហាញថាពេលខ្លះគឺដោយសារតែបញ្ហាផ្លូវអារម្មណ៍របស់យើងយើងមានអារម្មណ៍ថានៅទន់ជានៅឡើយហើយពេលខ្លះទៀតយើងមានបញ្ហាស្រេះតិចតួចយើងចាប់ផ្ដើមគិតឃើញទៅជាបញ្ហាបន្ថែមគិតឃើញរឿងបាក់លំបាកជាជាងគិតឃើញដំណោះស្រាយហើយនេះវាធ្វើឲ្យយើងចេះតែបាក់ទឹកចិត្តទៅបាក់ទឹកចិត្តទៅហើយមួយទៀតគឺគាត់បង្ហាញថាបើសិនជាយើងបាក់ទឹកចិត្តខ្លាំងយើងអាចរកនរណាគេម្នាក់ដែលគាត់មានការរឹងមាំខាងផ្លូវអារម្មណ៍ហើយគាត់បកកាយលើទឹកចិត្តយើងហើយយើងអាចទៅអង្គុយស្ដាប់គាត់ឬក៏យើងអាចទៅប្រាប់ពីអ្វីដែលយើងកំពុងជួបបញ្ហាទៅគាត់អាចនឹងរកផ្លូវឲ្យយើងបានផងដែរបាទអញ្ចឹងខ្ញុំសូមបន្ថែមមួយសំណួរទៀតចោះឃើញថាវាគ្មិនទាំងពីររូបយើងគាត់គាត់ជាបកាយមែនតើគឺឆ្លើយសំណួរមកគឺចាំអ្វីដែលខ្ញុំចង់បានខ្លាំងមែនតើអញ្ចឹងសូមបន្ថែមមួយសំណួរទៀតទៅដល់វាគ្មិនសោះយ៉ាងដែរគឺឃើញថាតើការបាក់ទឹកចិត្តនឹងគឺវាផ្ដល់ផលអវិជ្ជមានអ្វីខ្លះដល់ខ្លួនយើងគ្រួសារហើយក៏សង្គមអញ្ចឹងចាអរគុណខ្លាំងមែនតើអ្នកសម្របសម្រួលសំណួរមួយដែលល្អខ្លាំងហើយចំពោះការខាត់បងនៅពេលដែលយើងបាក់ទឹកចិត្តអ្វីដែលខ្ញុំមើលឃើញខ្លាំងបំផុតគឺពេលវេលាគឺជាជីវិតចាំបើសិនជាយើងបណ្ដោយពេលវេលានឹងទៅឧទាហរណ៍ថាពេលខ្លះគាត់មានអារម្មណ៍បាក់ទឹកចិត្តសារពេលគាត់គិតមកវិញថាអញ្ចឹងខ្ញុំច្នៃពេលមកល្ងាចនឹងបាក់ទឹកចិត្តឲ្យអស់ជុំចាញ់ឲ្យអស់ឬក៏សែតឲ្យអស់ប៉ុន្តែអ្វីដែលគាត់ទទួលបានវិញពីការច្នៃពេលរយៈពេលមួយកណាត់ថ្ងៃហ្នឹងគាត់ទទួលបានអីមកវិញទទួលបានកម្លាំងចិត្តមកវិញអត់ទេទទួលបានអីតែទឹកភ្នែកឬក៏ជាអារម្មណ៍សែតមួយដែលធ្វើឲ្យគាត់កាន់តែ loose ជាងមុនមកថាគាត់កាន់តែបាក់ជើងមុនអញ្ចឹងជាដំណោះស្រាយបានន័យថានៅពេលដែលគាត់មានអារម្មណ៍ថាបាក់ទឹកចិត្តហើយសូមកុំចំណាយពេលនៅក្នុងការឲ្យអារម្មណ៍ហ្នឹងអនុញ្ញាតឲ្យអារម្មណ៍ហ្នឹងអង្គុយបាក់ទឹកចិត្តទៀត
អញ្ចឹងអានេះវាជារឿងមួយដែលយើងត្រូវតែគិតពិចារណាខ្លាំងមែនតើទីមួយគឺពេលវេលាហ្នឹងហើយនៅពេលដែលយើងខាតពេលវេលាយើងខាតអីទៀតខាតតំណែងតំណងអញ្ចឹងបានន័យថាចំណាយពេលបាក់ទឹកចិត្តច្រើនបាត់ខ្លួនឯងអត់ឲ្យជួបជាមួយមនុស្សថ្មីថ្មីបាត់ខ្លួនឯងអត់ឲ្យនិយាយជាមួយមនុស្សថ្មីថ្មីអញ្ចឹងខាតតំណែងតំណងហើយទី3ខាតទៅលើការគិតអំពីគោលដៅជីវិតអញ្ចឹងមនុស្សយើងតាមពិតទៅបាក់ទឹកចិត្តដោយសារតែគាត់អត់មានគោលដៅដូចកញ្ញាសានដវិនលើកអញ្ចឹងពេលដែលគាត់រៀនឧទាហរណ៍សិស្សទី12ធ្លាប់លើឲ្យ surprise ខ្លាំងតែគាត់និយាយថាខ្ញុំអត់ដឹងរៀនដើម្បីអីអញ្ចឹងនៅពេលដែលគាត់និយាយមួយម៉ាត់ថារៀនអត់ដឹងដើម្បីអីហ្នឹងគឺបានន័យថាគាត់ចោះខ្សោយខ្លាំងហើយហើយគាត់វង្វេងគោលដៅខ្លួនឯងហើយមនុស្សដូចគ្នានៅពេលដែលយើងរស់នៅក្នុងភពផែនដីនេះអត់ដឹងថាយើងរស់ដើម្បីអីអញ្ចឹងគ្រប់យ៉ាងនៅលើផែនដីគឺអត់មានន័យសម្រាប់គាត់ទេអញ្ចឹងអានេះវាខាតខ្លាំងសរុបមកវិញគឺទី1ខាតពេលវេលាខាតពេលវេលាស្មើនឹងខាតជីវិតបន្ទាប់ពីខាតពេលវេលាហើយខាតជាមួយនឹងការគិតទៅលើគោលដៅហើយទី3គឺខាតតំណែងតំណងនេះឯងអញ្ចឹងត្រូវតែ review វាឡើងវិញសិក្សាវាឡើងវិញហើយកុំចំណាយពេលនៅក្នុងការបាក់ទឹកចិត្តឲ្យសោះចាសូមអរគុណបាទអរគុណខ្លាំងមែនទែនដល់កញ្ញាសុលចន្ទដេញម្ដងទៀតឃើញថាបកស្រាយយ៉ាងល្អហើយយើងគិតថាពេលដែលយើងបាក់ទឹកចិត្តគឺខាតច្រើនខ្លាំងមែនទែនហើយសង្ឃឹមថាទស្សនិកជនទាំងអស់អាចនឹងឃើញថាពីគុណវិបត្តិនៃការបាក់ទឹកចិត្តហើយពីថ្ងៃនេះទៅគឺឈប់បាក់ទឹកចិត្តទៅអញ្ចឹងដោយសារតែពេលវេលាយើងមានកំណត់ដល់ពេលនេះកម្មវិធីអ្នកបន្តវិញយើងខ្ញុំគឺសូមអនុញ្ញាតសម្រាប់មួយផ្លែតសិននាំមកជូនដោយវិជាស្ថាន CEO បង្វឹកនិស្សិតឲ្យក្លាយជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែនិងក្លាយខ្លួនជាអ្នកមានថ្ងៃអនាគត CEO Master Club បង្វឹកម្ចាស់អាជីវកម្មឲ្យក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលធនាគារឯកទេស Eon Cambodia PLC សាមញ្ញរហ័សងាយស្រួលធនាគារអភិវឌ្ឍជនបទដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមក្រុមហ៊ុនថ្នាំពណ៌ជាតិ campaign ជាជំរើសដើម្បីសោភ័ណភាពប្រទេសជាតិមួយខ្លាំងគឺអាស្រ័យទាំងស្រុងលើធនធានមនុស្សខ្លាំងដើម្បីចូលរួមកសាងគុណភាពធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងវិជាស្ថាន CEO សូមទទួលស្វាគមន៍សិស្សនិស្សិតមកទទួលការបណ្ដុះបណ្ដាលនៅវិជាស្ថាន CEO ថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិសិស្សនិស្សិតដែលមកសិក្សានៅវិជាស្ថាន CEO នឹងទទួលបានការបំពេញឲ្យខ្លាចជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែការរកឃើញទិសដៅជោគជ័យពីកំណើតតាមរយៈបច្ចេកវិទ្យាខួរក្បាលលំដាប់ពិភពលោក Brain Scan ការរៀនអនុវត្តជាក់ស្ដែងនឹងទទួលបានជំនាញពិតប្រាកដ 100%ការបង្កើតដោយអ្នកជោគជ័យក្នុងអាជីពនិងអាជីវកម្មពិតប្រាកដការសិក្សាបន្ថែមលើជំនាញភាសាចិនភាសាអង់គ្លេសជំនាញកុំព្យូទ័រជំនាញទំនាក់ទំនងនិងជំនាញនិយាយជាសាធារណៈការធានាការងារធ្វើបន្ទាប់ពីបញ្ចប់ការសិក្សានៅពេលបញ្ចប់ការសិក្សានៅវិទ្យាស្ថាន CEO និស្សិតនឹងទទួលបានជំនាញច្បាស់លាស់អាចធ្វើការក្នុងទួនាទីជាអ្នកដឹកនាំនិងទទួលបានប្រាក់ចំណូលខ្ពស់ជាមួយវិជាស្ថាន CEO យើងរួមគ្នាកសាងធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងលើឆាកជាតិនិងឆាកអន្តរជាតិព័ត៌មានបន្ថែមសូមទាក់ទងទូរស័ព្ទលេខ023ការ៉េ6555 023ការ៉េ6999វិជាស្ថាន CEO ខ្លាចជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែ Ladies and gentlemen, let's see our contestant of English speaking contest that they show their impression on our program. Okay, hello. Yes, can you introduce yourself? My name is Kang Sok Pravit and yes. I am a 12th grader from Prasee Sawat High School and I'm from 12A2. Okay, then why did you decide to join an our program? Well, I decided to join the Net Van Dorwin program because I want to overcome my obstacle a lot of which is stage frights is one of my obstacles. So, I want and I also want to show the ability that most of my friends and I who have the same ability to show people that we have the ability to do something we love. So and also I want to meet new people and overcome my fear.
You're one of the contestants who performed the round one, so you will surely go to the round two. So what are your commitments? Yes. Well, after dealing with a formidable opponent, I have learned that there are a lot of people who has who have potential in a lot of ways, and after passing to the second round, I am going to try harder, and I'm going to research, and I'm going to try all my best in order to pass to the next round. Can you briefly tell me about what did you learn from our program? The Net Bantao Win program is a very good program, to be honest, because first of all I learned that the program is all about encouraging youth to share their ability, to show their ability, and also to teach youth that youth are a very powerful source of developing the country. Okay, do you have any suggestion to the new generation that they are in grade 12? Yes, why should they join with Net Bantao Win program? I don't have much to say about this one, but I would like to encourage a lot of people, especially 12th grader, if you have the ability, if you think that you have the ability, and then don't be afraid to show your ability, because nobody can spot your ability in the dark. Only if you share it in the light, and then a lot of people can see it, and a lot of people will know nationally and internationally how good we are. That's it. Okay, thank you for sharing and joining with us on the Net Bantao Win program. Okay, ladies and gentlemen, we have three types of contestants. The first is Khmer speaking contestant, the second is English speaking contestant, and the last one for the outstanding student. And we provide all the opportunity for all the grad 12 students that they have their potential to show. Okay, thank you. On card mobile สามัญรหัสงี้สรุลបាទសូមជម្រាបសួរហើយនឹងសូមស្វាគមន៍ម្ដងទៀតមកដល់កម្មវិធីអ្នកបន្តវិញហើយវគ្គទី2ពេលនេះគឺជាវគ្គដែលវាគ្មិនទាំងពីររួមធ្វើការឆ្លើយនៅសំណួរផ្សេងផ្សេងដែលទស្សនិកជនយើងដែលបានទម្លាក់សំណួរក្នុង comment សួរដូច្នេះគឺកុំឲ្យខាតពេលយូរទៀតខ្ញុំបាទសូមអាននៅសំណួររបស់បេក្ខជនសំទោសអាននៅសំណួររបស់ទស្សនិកជនយើងដើម្បីឲ្យវាគ្មិនយើងគាត់បានឆ្លើយបាទសំណួរទី1គឺរបស់ប្អូនប្រុសសវណ្ណរិទ្ធតើពេលដែលមានសម្ពាធពីគ្រួសារមិត្តភ័ក្តិបងប្អូនគឺតាំងតែធ្វើឲ្យឆាប់បាក់ទឹកចិត្តខ្លាំងមែនទែនហើយពេលដែលដឹងថាត្រូវហើយពេលនឹងមិនដឹងថាត្រូវធ្វើអ្វីមុននោះទេតើយើងត្រូវធ្វើអ្វីខ្លះទើបធ្វើឲ្យអារម្មណ៍របស់យើងធូរស្បើយឡើងវិញហើយបានសូមបញ្ជាក់ថាគឺគាត់មានបញ្ហាឬក៏គាត់បាក់ទឹកចិត្តដោយសារសម្ពាធពីខាងក្រៅខ្លួនរបស់គាត់អាចជាគ្រួសាររបស់គាត់អាចជាមិត្តភ័ក្តិឬក៏បងប្អូនគាត់ចឹងទៅអញ្ចឹងគាត់ឆ្លួថាក្នុងសាភិបហ្នឹងគាត់គួរធ្វើបែបណាអញ្ចឹងខ្ញុំសូមបកគោលសំណួរនេះទៅដល់កញ្ញាសាំងថាវិនបាទចាអរគុណច្រើនសម្រាប់បងប្រុសសវណ្ណរិទ្ធគាត់មានបញ្ហាពាក់ព័ន្ធជាមួយនឹងឪពុកម្ដាយមិត្តភ័ក្តិហើយនឹងមនុស្សជុំវិញដោយខ្ញុំបាននិយាយខាងលើអញ្ចឹងយើងត្រូវសួរខ្លួនឯងថាចេះតើជីវិតរបស់យើងគឺពឹងអាស្រ័យលើអ្នកដទៃឬក៏យ៉ាងណាហេតុអីបានជាខ្ញុំមានអារម្មណ៍ថាអត់សុវ័យចិត្តនៅពេលដែលគ្រួសារមិត្តភ័ក្តិឬក៏កតាជុំវិញហ្នឹងធ្វើឲ្យមួយធ្វើឲ្យខ្ញុំមានអារម្មណ៍បែបហ្នឹងអត់សុវ័យចិត្តឬក៏អន់ចិត្តអីចឹងទៅខ្ញុំត្រូវសួរខ្លួនឯងថាមូលហេតុអីបានជាយើងមានអារម្មណ៍បែបហ្នឹង
thử xuống tuần này sẵn thời dân trai máu từ tòa máu đôi chân mang xuống hẳn ở mình chấm ta chỉ bật bao giấm bông phải từ lửa kê rồi còn mình chấm thì nói ní cứ dân thử chặt đam từ bổn của dân xuống xuống nụa của này nâng hói và tòa máu dân thử từ sớp xua bì sao chứ bóng của đôi chi bộ cô xem tiết đài miền ở đây chi bộ cô đài mô thì về đài quán lực cho trận lực tập chất của đôi chi miền phát là rộng nó ngư râm mòn thở xua quạt tha dân thử thương mình và tòa chúng hiện tí bí dân thử tại đăng hạm ta phát là rộng bao nhiêu của đôi chi mà đây bao nhiêu miền ca tôn chi đi mẹ nó bài tôn chi đi là dân thử thương mình dân thử tại miền ca lực tập chất khôn ai thử liên xôn tập tham tiết bẹp con chỉ mối nâng ca bùng đơn xe mặt hiệp hàng nào hãy thử chăm tham ca bạ tập chất vì ở ta chỗ mà dương mai này bà xanh dương ở ăn ở nhà đã bị chỗ lúc ta để dương ăn ở nhà đã bị chỗ bà bị chỗ trong dương thời để chăm tham bạ tập chất khoảng này chia cho muối đại khoảng là một ba nhớ mà ta dương đơn duy chơi nhỉ trong dương thời tập miên mà cha cao lên khu này dương ở ai ở nhà na đại mở đi dậy ấy tịch tôi rồi có xây một tuổi dương thua dương bạ tập chất thương cổ chúc thua với cục giang để xa tập phía xong đấy bỏ nhạc được tây dây thở tấm miên mà chắc ca lơ khổ náy tôi bây chia phía xong đấy nó bắt bỏ rắm dương vào đó bằng tay dương miên vị thí không ca lơ bỏ mặt vị trình dương thở thay cất ham khu ba bao nhiêu mà đáy tốt nơi mê rục đại ạc khoảng khoảng là chô máu thua rắm nhọt lòi nhưng khu ba bao nhóm cứ chia khu ba đại miên vị thử muốn cứ sổ tiên tái rương lò lò vị trình miên nâng squa tay mà nơi đại lò lò vị trình miên này nâng ấy บาดอากุนดอกัญญาสังทวันคืนยากรชลายในสมดุลระบบโอนสมานรัฐสังคมตาโอนสมานรัฐอาจจับบ้านในเอาไว้ได้วิคมันกดบ้านบางฮันคือบ้านในทายืงเชียร์ชีวิตด้วยก็เชียร์มาจ้าชีวิตระบบคนยืงในชนิดห้าตัวเชียร์สมได้เนี่ยดอกเตยยืงเหมือนแม่ทายืงมันตัวเยอะเอาไว้สมได้ด้วยปีเนี่ยดอกเตยเต้บนใต้ยืงเถื่อเชียร์ประชาชนนาพ้องทาสมได้นาหล่อยืงอาจยืงเยอะมาอาภิวัตคนอ่านเต้ให้สมได้นาได้ยืงมันกระทาวีหล่อเต้คือยืงอาจจะบอชาวเต๋อผัวยืงคือเชียร์มาจ้าชีวิตระบบคนยืงบ้านฉันกับอาคาเปติคือชมบายังเคยทำมีนตัวสิ่งยืนยืนก็กัดสัวชราเหมือนเต้นบาดเคยสมนัวนี่บาดชั่วชีหุ่นบาดกัดมีนสมนัวมุ้ยมีนมัดเพียกขยมเหมือนเนี้ยบาดตักจัดเรื่องสนาฮะขนมเปสักษาโอ้คือสนาฮะบาดตากลัวเถื่อแบบน้าเติบดอสไลบังโอ้คือท่าลอยเหมือนเต้นสมนัวบกัดจังสมบัติส่งมาประกอบสมนัวนี่แต่ดาวเลยกันยาซอยจังเด้งจะเมื่อการกัดมีนดอสไลอย่างน่าจมพัวปัญหาดอกบ่สมนัวดอกบ่ชีหุ่นนี่บาดôi khỏi lưu sầm nua bè đồn lột đục đạn món ấy ô con cứ làm mình tên chị buôn sầm nua mình tay bà hai chị ban sầm lói tao bên tí á phụ tha chị bọt bị sao nhưng mà đây bạn thật chất hướng sai hai chắc bảo ai bạn thật chất mấy bà giờ ở đây mình sống sao vẫn nâng nâng này anh đang chia sầm lói mình tay thật loạt ai tham thật xa chị bọt được có chui cho lói sầm nua quá chẳng quát bạn thật chất hướng sân hà miên ở sắp ôm này để quạt bạn thật chất hướng sân hà hai thuở càng nghiêm sánh xanh tiếng ở ca hiến sâu thật lẹp cho khả lặng chẳng ở vậy đây chia đầm nó sẽ chung qua nắng bên tay tờ tôi do ca phất hay anh nắng nhung xong ăn giấy chó này để xa dương anh nghiệp bảo vì sao hướng nâng dân tranh lệ tới co ai tha vì mình chồng cô đang ở vậy để quạt chồng mà này chẳng sầm nô này cứ khịp luôn anh hay research thua research chứ nè tam google ấy miên được chẳng ai tới research và tham tiền hay ai tham nhôm nâng chụp pet hay bây giờ pena để nhôm miệng bao bì sao hướng nâng hay nhôm nâng chạy lấy pe khỏi chả ô côn bà ô côn đó là cái nhà soi dẫn đây khơi tha quạt bảo bà chia lại sầm nô đình tích để sao đặt quạt tha quạt đa miên bao bì sao từ lơ đứng đằng còn tay trong cất tha về chia riêng môi đài là ba triệu bón này trong vô khơi tha cứ sầm bầu mình tên trong khơi tha rồi sát hạ thì đập pi cái đau cái đôi chụp ôn nơi bị chia lại cái đau ấy cứ quật chặt đau mà miền sna ha chẳng á chẳng biết là quật bạn chết đường sna ha thôi quật ở pành hà là hộ đó ca sạc xa bỏ quật từng từ chẳng sầm nhạc trong trong cái tha tôi bị chia riêng ở bạn chết đau được hôm nay cái đau ấy thời tập chia riêng đó sẽ ai biết mình tha chỉ pành hà bạn chết pi của xa bị bong ôn có tôi bây chia sna ha cái đau bà sân đi dương mình bác sĩ ai biết tết thì ai thôi ở dương mình con thôi bị bạn thì cha rồi ở vậy đại việt mình dương mang được làm một lần chừng ta lấy đi cứ dương một vài tờ đất sầm nuốt xe mua tiết nhưng khi tham miền ở phần là tê này ba bà sinh trong ăn mua khó cùng mà bạn trong mấy bạn có thua tha tá dương cua thua dạng na đồng bay chia viên bị cả bạn thực chất mùi nỉ bài tha mình hạ bạn thực chất bị na tế ao ta tha chỉ bàn hạ bạn thực chất chân có chọn bạn thực chất đây chúng ta có thể thương mà bài xong một cô dùng nỉ từ đó cả nhà sang thảo vấn chào con trán ở nhà sầm nuốt có đôi chi nhà xuống sầm nuốt đôi bon vậy khang lời trắng mua là hai để thua cho bạn tập chất đời xa dọn con score hôm nay chứ bác hạ admin cô đai cho mỗi cô này cứ dơ mùng về cho mỗi cô đai cô này chẳng thua đi hình tích thua bà cháy bỏ bóng cháu thua ở với mũi xe tiền lúc đưa tầm ạ
đôi rương sneh ha bà dương tờ bà chơi rương sneh ha bà tới chất dương bao bao được cậu khi khuôn ai cháu để xa khuôn ai nếu phiếp single của miền này này khá hay bây giờ xem tiết cứ dương bán bật khuôn ai hay dương được dương ăn ở nhà nói phiếp bạn có chất nấu chôn được không luôn bao dương bà xin thì dương miền phiếp răng mua bên này plus mà đây bộ màn tay nhìn dậy chọn đo bị khăn lơ nấu cứ dương ăn ai miền phiếp bạn có chất nấu mà này một đồ đáy tôn chê bóng phật cứ chê một đồ đáy bạn thật chất khăn một phật hai đây bạn bông dậy chẳng khoản nó chụp đường tích tốt bạn thật chất khoản nó lưu xong tay nhạc là tay dậy anh xuống nó bạn thật chất ăn chất khăn kê ăn dậy đó kê xuống thả một cô bạn nó chụp chơi ấy thay chị o đi ôn xa mơ bậc cô chúc chơi môi chung nguồn mơ thay ta quạt bạn tập chất mảng đó hay ta là biết mấy đấy quạt cọc cho lắng vĩnh quạt ạt bạn tập chất một ngày nữa quạt ạt thua ấy cực dàng ấy cứ phổ tha mua là hai tay mối cất cứ quạt trong khơi ngày tháng một bọc quạt miên phiêu đi chung bàn tám cô bồng đó bọc quạt hay mà chắc chỉ vật bọc quạt cứ quạt thua này đồng nào chỉ vật sai rừng môi môi cứ bằng ạt sai lời dương khổ này cực dàng cứ cá chân bí bí khổ này được à กตาจุ่มไว้กูจีกตาลูกซ้อมไม่หมดใต้กตาคนไอ้กูกตาได้คลังบ่มพดจังเอาไว้ยังจังลูกบ่มมัดเพียบยกใจกูปรามใจพี่คนไอ้เถิดทั่วไม่ไอ้คนไอ้สระสระแทะสระยนต์ปอนเบียนล้อล้อโจดับน้องผู้บ้าเรื่องนายมันล้อบ่บ่วิจารตัดทุ่งสนามตื้อให้บุกเกอร์มนุษย์เชื่อฉันกูยังเถิดเซฟกบได้หมดใต้ยังเถิดเรื่องมนุษย์ได้มนุษย์ต้องอักนี้กูยังเซฟกบต้องอักนี้หมดใต้มนุษย์ได้บุพเพแต่มวยก็ได้ยิ่งเตยแต่เซฟก็ให้โจมากมายชีวิตบางเยอะกูบอกก็ได้บุกแก่เรื่องตึกชัดให้เรื่องปลาในการพัฒนาล้อล้อสำหรับยืมช่วยชงเชยเยอะยืมช่วยแก้แก้ช่วยเยอะอันนั้นกูชีบุกก็ได้ยิ่งกูเซฟกุบเหมือนแม่บุกก็ได้โจมาชีวิตบางเยอะจวนผลิตเยอะเว้ยสมัยจะขัวซาบ้านเสียจะขัวซาจึงจวนผลิตบางจวนผลิตแบบเยอะยังมีมันจ้าการเลือกคนไหนยังมีโกได้คนไหนใช่ป่ะยมเมียนมาให้จุดตาขนมการโฟเวียยมเพียบชื่อเจ้าเลือกคนไหนกรุ๊ปย่างคือนังตาตามเยอะไงให้ขู่ซาตาตามขอเยอะไงให้เนื้อขนมจะหน่อยดีได้คือยมมีบอบิซาบมุ้ยจีทอมมาได้เนื้อไปได้เยอะเรียนจบตีดับปีเพลี้ยขู่ซาจังไอ้ยังเถื่อยไงขู่เรียนจีตูเต้คือก็จังไอ้ขู่เรียนไงให้ได้บางจีก็ไอ้จังขู่เรียนได้ซาแต่ไปได้ทัวร์กรุ๊ปเรียนให้คือบางลอยรอดไปจ้าเต้คือยังมีอัตราลอยรอดเกี่ยวอย่างนั้นเลยปัจจัยคือยังสกอร์คนไหนใช่ปะยังมีกลุ่มน้องคนไหนใช่ปะทางยังอัดจังมาลุยวัดเนยแถนนะคนเดินเหมือนแท้คือยังจังมาลุยคนไหนให้ยังอัดเตะคนไหนได้บ้านปีประค่ะได้ยังคอมทัวร์คนไหนให้ยังมีตัวได้ให้ยังมีชั้นเตะขนมการทัวร์กลุ่มยังสำหรับคนไหนตุ๊บใบจะยังจุบราใจปัจจัยนักขนมจัดปะยังคือมีตักจัดคลังได้กี่ห้าท่าพัชนั่นนะนั่นไงนั่นคือถอยจะมีไอ้คลังจังเป็นดวงจิตยังคลั่งการกัดบาดเยอะกูยังทัวร์มาหนึ่งโอเคอากุนดอลล์วิคมันกันยาซังทวินคือชาบอสไซในชนดูดอกบอสโอนลาเต้บานยังโลให้บานยังบอสกบายนั่นเป็นนิจมาส้มสู้สมดูดกับไทม์ทีสไทยก็ส้มมาเจาะพวกนายท้าบาสันจิตุสันติชนยังเบียนสมดูดไอไอตุ่มเละช่องคอมเมนต์มาช่วงหนึ่งจะเยอะสมดูดน่าได้แปะปอนหนึ่งประเทศนะบอสการบัตรจัดดอกบอสเยอะช่วงหนึ่งเยอะสมดูดน้ำเมาสู้วิคมันเยอะจากปีรุกอันนั้นเป็นนิจมาสมดูดมวยเตี้ยจะเติมจะนั่งจะจังสู้ตลอดกันยาซอยจันเด้งสุดท้าบาสันจิตุงมีนมัดเพียรก็มีนนาเกมันเนี่ยได้กอดบัตรจัดมันก็มันเล็กล้างถ้ายืนเถื่อสไปร์เราตีกระซ่าอยู่บอลโจตีหอตะกอดจังมาเราเยื่อถ้ายืนมีนมันโชว์ใบเอหรือก็มีนมัดที่ซ้ายดังใบจะอาจจะทิ้งน้ำจะทิ้งน้ำไอ้กอดเยอะตือสมัยอัพหรือก็สมัยไอ้คนกอดเล็กบัตรจัดแบบนี้จ้าเอาคนคลางเหมือนเต้นจะปูสมโนนี่ให้จ้าแต่ตอนแต่นังกาเตยช่วยเราตัดชัดนอนามันเนี่ยหรือก็นอนามันเนี่ยได้บาตัดชัดให้มารกยืนจังเชียเรื่องมวยได้ชียโกคาตายมาดองคือยืนทัวร์เชียเนี่ยสนับเชียตูเติ้ลนับไปได้เกมีอารมณ์ทำบาตัดชัดก็บัดบังโกได้มวยเนียงช่องไตแต่อันหนึ่งยันไอ้กวดนี่ยัยเนอร์เอาไว้ได้กวดกับปงแต่ชัวร์ปะเตะเอาไว้ได้เชียปัญหาเมาส์แผลบยมจังยมสนับหดสนับขอไปสนับชอบเอาไว้ได้เชียปัญหาบอกกวดหายคือเมื่อไอ้ทะลุถ้าตายปัญหาบอกกวดปัดประกัดคือเฉยไอ้จังนับไปได้ยังดังท่าปัญหาบอกกวดเฉยไอ้หายยังดั้งตามาเคลียร์ตัวเองตั้งก็จำโกดายบอกกวดมองจังก้มหนีใจฉันก้มเอาไอ้ดับโบมีนเลอะโลเปกนับไปได้แค่อัตวันใหญ่ปัญหาชอบจังอ่านหนังเชียบอดไปสอดคนลองเมาส์คือยมตายแต่ทัวร์ชีเนี่ยสนับชีเนี่ยไปได้สนับหายคือยมตายแต่พอดาวน์เอาไว้ได้เชียจำไล่จำพวกปัญหาบอกกวดผมให้เจียปัญหาโก้ได้เพื่อเรียดานื้อปัญหาเซ็งเซ็งติดจังไปเดี๋ยวเราจำสำนวนให้
ចាប់ដើមលើកទឹកចិត្តគាត់បន្ថែមពីក្រោយពីក្រោយទៀតហើយផ្ដល់ជាកលលើសយុទ្ធសាស្ត្រឲ្យគាត់ទៅដោះស្រាយបញ្ហានឹងបន្តបន្តទៀតអញ្ចឹងអានេះជាយុទ្ធសាស្ត្រហើយផ្ដាំផ្ញើទៅប្រិយមិត្តទាំងអស់ឬក៏ទស្សនិកជនទាំងអស់នៅពេលដែលជួយដោះស្រាយបញ្ហានរណាម្នាក់គឺត្រូវតែធ្វើជាអ្នកស្ដាប់ឲ្យបានល្អបំផុតអញ្ចឹងការដែលយើងស្ដាប់បញ្ហារបស់គេគឺធ្វើឲ្យអ្នកដែលគាត់កំពុងតែបាក់ទឹកចិត្តហ្នឹងគាត់មានអារម្មណ៍មួយធូរស្រាលហើយអញ្ចឹងពេលដែលមានអារម្មណ៍ធូរស្រាលហើយមានកម្លាំងចិត្តបន្តិចបន្តួចមកបន្ថែមទៀតគឺ it's okay ហើយអញ្ចឹងនេះគឺជាតិចនិចឬក៏ជាយុទ្ធសាស្ត្រមួយដែលសំខាន់នៅក្នុងការប្រឹក្សាយោបល់ទាក់ទងទៅនឹងការបាក់ទឹកចិត្តចាស់សូមអរគុណបាទអរគុណខ្លាំងមែនទែនឃើញថាចម្លើយនេះគឺពិតជាចំនៅអ្វីដែលខ្ញុំគិតថាពិតជាចំនៅចម្លើយសំណួរយើងថាដើម្បីខ្លះទៅជាអ្នកដែលជាទីប្រឹក្សាឬក៏ជាអ្នកដែលអាចជួយលើកទឹកចិត្តគេបានចាប់ដើមដំបូងគឺយើងត្រូវចេះស្ដាប់គេដូចជាពេទ្យអញ្ចឹងនៅពេលដែលយើងអ្នកជំងឺទៅពេទ្យគឺយើងមិនអាចគាត់ថាឃើញគេក្អកថាគេកើតកូវីដ-19ព្រាមបានទេអញ្ចឹងយើងត្រូវតែព្យាយាមស្ដាប់មើលថាការរាក់ជំងឺនឹងយ៉ាងម៉េចបន្ទាប់មកយើងគ្រាន់តែវាយថ្នាំទៅឬបើសិនជាយើងនិយាយពីការបាក់ទឹកចិត្តយើងផ្ដល់ជាយុទ្ធសាស្ត្រឬក៏កលលឹះទៅយើងប្រកាសជាអាចដោះស្រាយបញ្ហារបស់គាត់បានហើយអញ្ចឹងចាប់ដើមជាដំបូងគឺយើងត្រូវធ្វើជា good listener ឬក៏អ្នកស្ដាប់ដល់ប្រកែកអ្នកជំងឺទៅបាទអញ្ចឹងបន្ថែមមួយទៀតចុះគឺខ្ញុំមានសំណួរមួយដែលចង់សួរទៅដល់វាគ្មិនទាំងពីរវិញយើងឃើញថាយើងបានពិភាក្សាគ្នាយ៉ាងជ្រៅហើយពេលនេះខ្ញុំចង់សុំសំណួរសួរថាសូមផ្ដល់ឲ្យទៅកញ្ញាថាន់តវិនមុនចុះគឺថាមនុស្សយើងដែលខ្ញុំបានលើកឡើងចឹងពេលខ្លះអារម្មណ៍បាក់ទឹកចិត្តយើងអត់ចង់ឲ្យមានទេប៉ុន្តែវានៅតែមានដោយសារតែបញ្ហាផ្លូវអារម្មណ៍យើងខ្សោយយ៉ាងទៅអញ្ចឹងសួរថាតើយើងធ្វើបែបណាដើម្បីឲ្យខ្លួនយើងនឹងខ្លាចទៅជាមនុស្សម្នាក់ដែលមិនងាយនឹងបាក់ទឹកចិត្តបានថាអារម្មណ៍យើងខ្លាំងយើងមានវិធីសាស្ត្រឲ្យក្នុងការធ្វើខ្លួនយើងឲ្យទៅជាស្ថានភាពនឹងអត់បាទអរគុណច្រើនសម្រាប់សំណួរហើយសំណួរនេះគឺចាក់ដោតមែនទែនត្រូវចាំថាជីវិតរបស់យើងបើសិនជាអត់មានបញ្ហាឬក៏អត់មានឧបសគ្គណាមួយក៏ដូចជាបាក់ទឹកចិត្តទេជីវិតនឹងអត់នៅកាន់តែជួបបញ្ហាកាន់តែរឹងមាំគឺអាស្រ័យលើយើងឯងថាពេលដែលយើងជួបបញ្ហាហើយយើងហ៊ានក្រោកឈរវាអត់ឬក៏យើងគ្រាន់តែជួបបញ្ហាហើយយើងធ្វើឲ្យជីវិតខ្លួនឯងប្រាជ័យឬក៏អត់ល្អអញ្ចឹងចំណុចហ្នឹងគឺសំខាន់ហើយដើម្បីធ្វើជាមនុស្សដែលមិនងាយបាក់ទឹកចិត្តដែលយើងព្រោះថាមនុស្សម្នាក់នេះអត់ងាយមិនអាចគេចផុតពីការបាក់ទឹកចិត្តនឹងបានទេតែនឹងជួបហើយព្រោះគ្រប់យ៉ាងគឺអត់អាចជោគជ័យរហូតទេចុងទី1គឺដូចជាមិននិយាយខាងលើអញ្ចឹងគឺកត្តាខ្លួនឯងគឺសំខាន់កត្តាខ្លួនឯងយើងត្រូវដឹងថាតើចិត្តរបស់យើងអារម្មណ៍របស់យើងស្មារតីរបស់យើងរឹងមាំនៅឬក៏ទន់ជ្រាយទេឥឡូវហ្នឹងមិនត្រូវសួរខ្លួនឯងហើយមួយទៀតតែបច្ចុប្បន្ននេះសកម្មភាពរាល់ថ្ងៃរបស់យើងនឹងដូចនឹងអ្វីដែលយើងចង់បាននៅបុគ្គលជាច្រើនក៏តែងនិយាយថាខ្ញុំចង់ខ្លាចជានេះខ្លាចជានោះខ្ញុំចង់ខ្លាចចង់ខ្លាចជាអ្នកមានចង់អ្នកខ្លាចបានលុយច្រើនចង់ខ្លាចចង់ធ្វើអាជីវកម្មមួយដែលជោគជ័យខ្លាចជាបុគ្គលដែលជោគជ័យដោយបុគ្គលនេះបុគ្គលនោះភាគច្រើនក៏គាត់ចង់គឺគិតចង់ល្អមែនតែមិនតែសួរថាតើសកម្មភាពរាល់ថ្ងៃរបស់គាត់នោះដូចនឹងបុគ្គលជោគជ័យហើយនៅឬក៏គ្រាន់តែគិតហើយខ្ញុំខ្ជិលខ្ញុំសម្រាប់បន្តិចសិនចាំសិនឬក៏អីទេអាហ្នឹងគឺជាបញ្ហាមួយសម្រាប់មនុស្សយើងហើយពេលដែលមួយទៀតកត្តាដែលធ្វើឲ្យបាក់ទឹកចិត្តដែរហ្នឹងខ្លួនឯងដែលយើងគួរតែជៀសវាងដែរហ្នឹងណាពេលចាស់ដែលយើងកំណត់គោលដៅខ្លួនឯងហើយអត់ធ្វើខ្លួនឯងសោះប៉ុន្តែបន្ទោសអ្នកជុំវិញហើយតាំងថាហេតុអីបានជាខ្ញុំមកដូចគេហេតុអីបានជាខ្ញុំមកដូចគេប៉ុន្តែអត់សួរខ្លួនឯងហេតុអីបានជាខ្ញុំធ្វើអត់បានអត់សួរខ្លួនឯងចឹងទេបែរជាសួរថាហេតុអីបានជាខ្ញុំមកដូចគេវិញត្រូវសួរខ្លួនឯងថាហេតុអីបានខ្ញុំអត់ជោគជ័យទៅលើចំណុចហ្នឹងតែខ្ញុំមានខ្វះខាតអីត្រូវរត់ដំណោះស្រាយវាមកអញ្ចឹងបាក់ទឹកចិត្តគឺអត់ងាយកាត់ឡើងចំពោះយើងទេហើយមួយទៀតហ្នឹងគឺការបន្តរៀនសូត្រយើងត្រូវរៀនសូត្រឲ្យបានច្រើនពីបកគោជុំវិញខ្លួនទាំងអ្នកដែលគាត់មានអារម្មណ៍ថាអត់ទន់ជ្រាយទាំងបកគោយើងបកគោទាំងអស់យើងត្រូវរៀនសូត្រថាតើបកគោជុំវិញគេមានលក្ខណៈបែបណាដែរព្រោះថាមនុស្សម្នាក់ម្នាក់ដូចគ្នាទេហើយរបៀបនៃការដោះស្រាយក៏អត់ដូចគ្នាដែរយើងត្រូវរៀនសូត្របានច្រើននិងសិក្សារៀនសូត្រពាក់ព័ន្ធជាមួយនឹងការបាក់ទឹកចិត្តនឹងអីចាស់ហើយជៀសវាងពីវាមកហ្នឹងហើយហើយសំណួរមួយដែលយើងត្រូវសួរខ្លួនឯងថាបើខ្ញុំចង់ជោគជ័យចង់ក្លាយជាមនុស្សដែលល្អហើយក្លាហានរឹងមាំកុំឲ្យខ្លួនឯងបាក់ទឹកចិត្តអីសោះទោះបាក់ទឹកចូលបាក់ទឹកឬក៏ជួបបញ្ហាមួយចូលពិបាកចិត្តឬក៏គិតវាសិនហើយយើងអាចសម្រាកបន្តិចសិនហើយយើងរកដំណោះស្រាយវាបន្តទៀតដើរទៅឈានទៅមុខអត់អាចឲ្យភាពបាក់ទឹកចិត្តនឹងបំផ្លាញអនាគតបំផ្លាញគោលដៅរបស់យើងបានទេបុគ្គលជោគត្រូវចាំថាមនុស្សដែលទន់ជ្រាយបំផុតគឺជាបុគ្គលដែលឆាប់បាក់ទឹកចិត្តបំផុតហ្នឹងហើយ
บ่าอากุลจะพวกเนี้ยสร้างทบันคืนจะฉลองบานอย่างบักบานอย่างเต้นตาอะไรก็มาเป็นยูเทียสก็ยังแต่เมื่อปีจำลาวอยู่ดอกบ๊อบเป็นขมันยังรูปเทียสก็กินยาซอยจันเต้นจากก้อนเมียนเอาไว้ทำไมคนนายบ้านจ้าอากุลเนี่ยสมรสสมรู้จมพูสมรู้ไม่นี่ให้ก่อนเชื่อไว้ได้ช่องแพร่ตัวเตี้ยสนิทชนต่างอ่ะจิตติสลันจมพูไปหาบัตรตักชัดดำใบถวยโคลนไอ้คลั่งประชังชมวยนั่งจมงือบัตรตักชัดนี่คือพระดามเชนโคลนยังแต่มวยกดจังโคลนยังเถิดแต่ถวยเชี่ยมนุษย์ได้รังงวมขยมเชี่ยมนุษย์ใส่แมนปนแต่ขยมอดตุนเฉลี่ยใหญ่แต่เหลือเพลิดก็ตายแต่รังงวมเฉลี่ยตั้งปีโตจังนับไปได้อันนั้นเชื่อป้าก็โดยเชี่ยป้ามาบอกขยมได้กวาดตายแต่เปรียบเทียบโคลนขยมชมวยนั่งเนี่ยละเตยให้เปรียบเทียบชมวยนั่งก่อนเกณฑ์จังนะนับไปได้กวาดเปรียบเทียบให้ตายได้ปะอับมอการยงวิ่งจังไปนั่งแย่เมียร้องทักคอยชัดให้เมียร้องทักให้ได้บ้านจิตกวาดอาดำไล่แต่เลยเนี่ยเตยเชียงเชียงเอาไว้ได้ครุ่นขยมกับปงแต่เมียนให้ยมกระทาครุ่นยังเมียดำไล่ได้ให้ครุ่นขยมรอคลาได้ปันแต่กวาดเนยแต่อาดำไล่แต่เลยเนี่ยเตยชอนเชียงจังเอาไว้ได้ยังไอ้ผัวบ้านคือผัวพลอยชัดครุ่นไอ้ยังม้วนผัวตัวเมาโยมาได้บ้านในทากงยกเอาไว้ได้เชียร์จมหน่อยเอาไว้จมเมียนนั่งกัดตะเลเวคลังเป่งจังนับไปได้กวาดใหญ่มากยมตะตัวสกว่าทักเกลอมวยปีใบบนแผงให้ยมอัดล้อตะเลจะหน่อยไอ้พอต่อมายมจับดามยกเกเชื่อกมรู้จับดามยกเกเชื่อกมรู้ให้พลัดโดนเอาไว้ได้ยังเชื่อจมหน่อยเอาไว้จมเมียนนั่งจมรู้เจ้าพอต่อมาเอาไว้ได้เชื่อละตะพาร์คือขยมันถวยกวาดเคยท่ายมล้อเชียงเกดดันหมดจังมาดาหัวไงนี่คือกวาดเมื่อเคยโดยเอาไว้ได้ขยมันตั้งชัดให้ตั้งจัดเพื่อวิ่งจังนับไปได้ยังชั่วปัญหาเชี่ยดำน้อสไลยงเมียนกันเลยเชี่ยชอนได้ตีมวยก็ยังตัวสควอตการปัดตัวสควอตเนอร์เอาไว้ได้เก่งใจพอต่อไปตัวสควอตการปัดเฮายังจับดามกายปลายวิ่งกายลมอวิ่งให้นางอ่ะพิวอดวิ่งเอาละอ่อมพอดจังตีมวยตามระยะการตัวสควอตการปัดบรรทออกมายังกายปลายจำนวนตีใบก็ยังถอยใต้ย่อนย่อมดักปัญหาต่างอ่ะปูปัญหาเพื่อยังบาดตัดจัดจังนับไปได้ยังเมียนปัญหาย่อมตายตายอย่างย่อมเฉยให้ปราบปราบเมียนประสบเพียบคลังเหมือนแต่ให้ย่อมกับบ้านพนันพญาตระซับโอนกับโดยเชียร์เนี่ยบัตเตอร์ที่ได้กวาดบ้านซัวย่อมทำไปได้ยังเมียเราทนทับตาบ่มมอจูบอบสะกัวเทอมัดจังหึงตีมวยสำคัญคือย่อมย่อมดักเวียคือย่อมย่อมจังติดจัดขวานแต่ย่อมย่อมมาคือสระสายคลังเหมือนแต่ให้ย่อมอันอวดเวียเมาเฉินเลิกเฉินสายให้บ้านหลุดพาร์ชุกใจมร้อยเพริ่ยเหมือนให้ได้สำคัญจำนวนติบุ้นดำใบไอเคสก็สำคัญเคยทานเยอะมันงี้หนึ่งบาทตักชัดคือยังเถิดแต่ทั่วเชื่อมนุษย์ได้อัดบาทตักชัดยังไงจังก้มทั่วเชื่อมนุษย์ดราม่าไปได้เมียนปัญหาชัวปัญหาก้มดราม่าตามโซเชียลมีเดียคือก้มอ่อยสักก้มเอาไอเกมเมอร์มาเยอะสกวาท่าเชื่อมนุษย์ได้โจชัดดราม่าหึงสนาห้าดราม่าหึงการเงียบดราม่าหึงปัญหาติดตัวก็โพสต์เตอร์ก็แอสตอรี่ไอ้เกเคยไหนจังอาต่างอ้อนวิจิจมหนุนซอยมาเยอะก็ปัจจัยไอ้เกเคยยังปัจจัยตายไอ้ได้เชื่อจมหนุนคลำนับไปได้ยังบัญชังจมหนุนคลำมาเยอะตามระยะโซเชียลมีเดียเตอร์ทั่วไอ้เกกัดสังกอเคยท่ายังเชื่อมนุษย์คลังจังนับไปได้ยังเชื่อมนุษย์คลังนะเกมันจังสกวาเยอะจังเกประกาศเชื่อจังมาสกวาเยอะไงគេមកសុំអេតវ៉ៃពីយើងមកសុំប្រឹក្សាយោបល់ពីយើងឬក៏មកសួរសំណួរយើងជាច្រើនទៀតដើម្បីដោះស្រាយបញ្ហាគាត់ចាំបើសិនជាយើងជាមនុស្សដ្រាម៉ាសួរថាមានអ្នកគេចង់ខ្សែភពអត់មានតែតិចតួចហើយមាននឹងគឺដោយសារតែជាមនុស្សប្រភេទដូចគ្នានឹងឯងបើសិនជាគេចង់រីកចម្រើនគេអត់មករកមនុស្សដ្រាម៉ាគឺមករកមនុស្សដែលខ្លាំងពិតប្រាកដអញ្ចឹងអានេះជាជំហានដែរប្រិយមិត្តទាំងអស់គ្នាក៏ដូចជាទស្សនិកជនទាំងអស់គ្នាអាចអនុវត្តបានតាមរយៈការញញឹមដាក់បញ្ហាហើយទី2ទទួលយកការពិតថាវាពិតជាអញ្ចឹងមែនបន្ទាប់មកកែប្រែវាតាមនឹងមកហើយចុងក្រោយនោះគឺធ្វើជាគំរូគេមិនមែនធ្វើជាអ្នកដ្រាម៉ាជាមនុស្សដែលគេមិនចង់ស្គាល់ទេអញ្ចឹងអានេះជារឿងមួយដែរអ្នកទាំងអស់គ្នាត្រូវតែអនុវត្តហើយចាប់ផ្ដើមអនុវត្តពីបញ្ហាទូទៅទៅនឹងប្រកាសជាមើលឃើញលទ្ធផលហើយហើយពេលដែលមើលឃើញលទ្ថផលហើយប្រកាសជាចង់បន្តទៅទៀតហើយថ្ងៃណាមួយយើងនឹងអរគុណនៅបញ្ហាទាំងអស់នោះចាអរគុណបាទអរគុណខ្លាំងមែនទែនដល់កញ្ញាសយ៉ាងដែរយើងឃើញថាពីមុននោះបន្តិចគឺខាងដើមគាត់បានបង្ហាញថាមូលហេតុដែលយើងធ្វើបាក់ទឹកចិត្តក៏មានមួយផ្នែកគឺថាមកពី smartphone ជិះជួបបានឃើញច្បាស់ហ่าគឺថាពេលខ្លះខ្ញុំប្របងមិញគឺអត់សូវបានយល់ប៉ុន្តែឥឡូវគឺយល់ខ្លះឃើញថាអ្នកខ្លះគឺគាត់ចូលចិត្តតារាម៉ាជាមួយ smartphone អញ្ចឹងតារាម៉ានៅក្នុង Facebook ឬក៏ដាក់ status ប្របាក់ចិត្តនេះគឺវាជារឿងមួយបើយើងនិយាយស្រួលស្ដាប់គេហៅថាច្បាប់ស្រោបទាញនៅពេលដែលយើងបាក់ចិត្តតិចតួចយើងចាប់ផ្ដើមផុសថាយើង set ថាយើងអត់សប្បាយចិត្តអីហ្នឹងទៅវាធ្វើឲ្យមនុស្សជុំវិញយើងហ្នឹងគេមើលមកយើងថាយើងជាមនុស្សដែរបាក់ទឹកចិត្តមែនហើយម្យ៉ាងទៀតព
ปคลาสยังบาดตัดจัดชั่งน้ำนี่เด้ชั่งน้ำกลายเป็นโหลดmemories อะไรเยอะนะทั่วยังบาดตัดจัดมาชั่งน้ำเตียดยังเชียร์ยังกลมนะกลมเออทั่วบาดนั่งไอ้เวียนแมนเชียร์นอนพับไปกับไอ้เยอะเต้โดยเฉพาะบ้านเล็กล้างจังยังเถื่อนเยิ้มผัวเป็นอะไรยังเยิ้มคือฉบับสอบเตียงเตียงยังไงเราเพียบสบายดีใหญ่จังในเป็นยังบาดตัดจัดเชียร์ยังเยิ้มอ่านบานจานพอตามแต่อ่านฝึกบานบ่าจังสุดท้ายมาทายมวยเตี้ยคือช่วงจังสมสัวสมนัวมวยจังคราวอีกแต่ดอลวิคมันยืนจังปีบางฮางจังปีบอดสอบตัวขลุ่นถ้าตาจะลองมาจังปีขมายกับหอมมาดาวเป็นนี่หลอกบาดตะเจ็ดเลยเรื่องไอ้มวยอัดหายการไปดับบาดตะเจ็ดนู้บานดอสไซเป็นได้ระเบียบนานจังไอ้เลยกับตีฮอเรื่องงานมวยมากกว่าบานได้บิดถ้าอัดเมียนตีไอ้เลยกับตีฮอบีมัดเพื่อได้ยังจีแอดไวเซอร์ก็ด้วยกับชินดอสไซปันฮางก็กับบานได้ชีแต่ขณะตีฮอไอ้เคยนี่บานจังสมจูนกับยาสั้นขบวนมุนจ้ะอ๋อคนฉลาดสำหรับเนี่ยสำหรับเราปกายเหมือนเต้หมูฮาสับชนาวเด็ดนี่สำหรับบอบิซาวคือมีฉลาดแบบปอนจีมวยนางบาดตึกจัดดามไล่คือยังบาดตึกจัดเรื่องมัดแทะให้นางขู่แสงหัวแทะมัดแทะชิดทอมาได้มาเป็นยังสัตว์ซานจีมวยบกโกนามันเนี่ยคือยังไต่หนึ่งใหญ่ปรับเกลุกเรื่องแล้วก็สถานะเพียบนามวยเหมือนเต้บักกะไหนแทะมัดแทะว่าเยอะนู้นก็สตาร์ทไฮก็ไปเชียร์ทัวร์เอฟซีไหนทัวร์ยังมันดับสมานให้ทัวร์ยังออกสังคมนะอันนั้นคือชีพไปหามวยแต่ยังปักปอดอัพเลอร์อะบางยังเป็นใต้เถื่อนจำแทนมัดแพะคือชีมัดแพะนั่นเป็นได้ยังเกะนั่นเป็นได้เกะขบัดเยอะหรือก็เกะทั่วไอ้มวยแต่ยังคำตกจัดเกะนะจังบาสเซนยังมีอะไรแบบนั้นคือยังเถื่อนจะใจมีเกะดมน้องสไลล์ออกเพราะคือจะใจเป็นใต้สุดท้ายรอบอันอ่ะยังไอ้รอบอันใจเคลียร์เลยบ้านเป็นใต้เหมือนแมนชีบกโก้ได้ยังเอาดมไลจึงมวยได้หรือก็แพะขบยางตะเกะตีได้ยังเถื่อนจะใจให้มีตำรวจจัดเลอคนในผัวเดี๋ยวเลิกนี่มันแบนมีนเหมือนเดิมเหมือนเนี่ยเองคือฉอนยังไงให้แต่ตอนนั้นน้องขัวแซ่โดยยังมันใหญ่ขึ้นเลยจังพิจารณาโกดายบักก้อนในน้องเยอะคือคอกนี้จังวิไอประชังไปได้เยอะจังทัวร์นี้วัดจังทัวร์นี้คือเยอะประชังนี้ทัวร์เยอะไปข้างเยอะสมปีได้แต่ที่ดำน้องใส่ยังเถอะแผลปีมูลให้ได้บางอย่างยังจังทัวร์หนึ่งโกดายหนึ่งให้ไปเยอะทัวร์วิห้างยังเหมือนห้างเลยแต่พอเลยกวาดเคยนะคือยังจบใจคือยังมีเลยแต่พอเหม็นเดี๋ยวไปยังมีการสำหรับจัดมีมาจัดการเลือกคนไหนให้ยังมีเลยแต่พอไอ้กัดเคยเนี่ยปกติไหนน่าได้มันตกจัดโกนนั่นเองเนี่ยนั่งไอ้กัดตกจัดเยอะให้ยังทัวร์ไอ้คือกัดตกจัดทายเยอะทัวร์วิบานเนี่ยจังยังถอยดำมีจังตัวยงใหญ่โดยเฉพาะกันยาโซ่จะได้ใหญ่จังกรบยางคือตามใจมีคนไหนกับตาคนไหนคือสำคัญนะบางยังอันไหนยากไอ้เรื่องกรบยางโจมกับน้องคุกบาบางยังคือวินังโจมแต่สมัยเดี๋ยวเรื่องอักระผูกคุกบาบางอัดเรื่อยนะโดยใดอย่างยังไหนวิดาวิดอหนึ่งคุกบาบางยังได้ขึ้นเนี่ยบางยังย่ออาเพียบอาวิมีนเพียบอาอัวขบยางได้วิอัศเลอโจนุ่งคุกบาบางยังคุกบาบางยังตกจังไปเดี๋ยวยังตกยังแต่งกับปีเวียกับปีเวียอยู่สมบัติบัตรจัดได้จังยังถอยเดินเรื่องปัญหาหน้าใดล้อจนน้องคุณบาบาเยอะรอสนามใหญ่คนไหนมีจุ่มเนื้อชื่อเจ็ดเลยคนไหนถอยถอยกระแทกยังชีบกโก้คลังจังยังอดอายคลายชีบกโก้ได้บาดตึกจัดหรือก็เอามันเอาจุ่มเวงมือแทงยงขวานจุ่มปนนั่งซักบาดตึกจัดได้ยังไงโอเคอาคุณจังยังเงียบมาดอกันยาซอยจังได้เวงจะมือท่าตาปีมบนมาดอกไปนี่ก็ชอบบาดตึกจัดเลยเรื่องไอ้เกคลาหรือก็ให้ก็ดอสายดอยระเบียบนาคลาต่อแล้วยังจะจุ่มก่อนอาคุณเนี่ยใช่เอาคนคลายเหมือนแต่ชิปูสมโนนี้โดยยงแผงจังท่าตั้งไปตุ่ยเมาส์ยงชิมันุมันแอะได้เริงมวมแต่งเคลื่อนชัดให้นังสมาร์ทเดย์เชื่อเสียกำลังกายนั่งก่อนเริงมอมคลังได้ฉันจำพูดหึงมวยจำนวนในทัวร์ช่วงออนชัดนั่งคือเหมือนเงยเมียนเตะแต่ซาไอ้ก็เดี๋ยวซาได้ยงตัวยอกาเปิดอ่ะหายตัวยอกาเปิดท่าเนื้อไปได้กวาดใหญ่ฉันยงเถิดแต่จำเนรคลังไว้ให้ยงเถิดแต่ซัวสำนวนครูนั่งคือมันมาได้คือหายถ้าตายงกลัวแต่ยกชนะสำได้เนี่ยเต้ยตามระยะน่ะฉันอุตหะเจ็ดสไนน์นักน้องครูซาย่อมก้นใส่ตายไงฉันก็น่าได้ยังย่อหึงติดตัวมักกัดนะวิทว่ายังมีอารมณ์ท่าขนไอ้เคลียร์ช่างไงไปเก็บผู้บ้องป้อนสัตว์พอให้ฉันยังปะปะนักน้องกาใจดุ่มเล็กเรื่องแต่การปุกควันนะหึงมาชนวนเยอะอาใจเหมือนไรบ้านเองให้ฉันเอาไว้แต่เนียงช่องไอ้ทั่วบ้านคือตำรวจคอเตอร์เลือกขนไอ้ชื่อมือสำคัญให้ย่อมตายจากมีตำรวจคอเตอร์เลือกขนไอ้ให้ไว้แต่ยังอาจอบบ้านคือย่อตำรวจชัดปีกรมครัวสาจังปุกควันตายแต่ตกชัดเนื้อการสำหรับชัดครบเรื่องบางยมจังนำไปคลาดโดยการเชื่อเรื่องชมนี้ซับซ่านจังขนมชัดดังชิวาถักกอดประกอบเชียบประชังไงปนแต่กัดมาไว้ท่ากอดประชังอัดชนะยมไงแต่ซาตาการสำหรับชัดบางยมมวยมวยคือกวาดตกชัดไงกวาดกระทาไว้ในยมเชื่อเรื่องคือตรมตรอยจังตัวอีกการประชังคือกวาดความตรอยไง
ហើយមួយទៀតធ្លាប់ម្ដងដែរប៉ុន្តែអត់មានមូលហេតុអីទេអត់ដឹងថាខ្លួនឯងមានអារម្មណ៍មានពេលនោះមានអារម្មណ៍ថាតែឯងមានអារម្មណ៍ថាអត់មានអ្នកនៅជុំវិញខ្លួនអីបែរថាពេលហ្នឹងអារម្មណ៍វល់គោដៅក៏មិនទាន់ច្បាស់ការរៀនក៏មិនសូវផ្ដោតមិត្តភ័ក្ដិតំណែងក៏រៀងរសាត់ចេញឆ្ងាយហើយនៅផ្ទះនៅតែឯងទៀតព្រោះយើងមករៀននៅពេញអញ្ចឹងនៅតែឯងចាប់ផ្ដើមអារម្មណ៍ហ្នឹងកើតឡើងអារម្មណ៍អត់ដឹងអីដល់ពេលហ្នឹងអ្វីដែលខ្ញុំអាចដោះស្រាយបានគឺដំណើរកំសាន្តអញ្ចឹងនៅពេលដែលយើងមានដំណើរកំសាន្តទៅយើងចាប់ផ្ដើមមិត្តភាពជាមួយនឹងមិត្តភ័ក្ដិរបស់យើងកាន់តែលេងសប្បាយជាងមុនអញ្ចឹងមានន័យថាត្រឡប់មកវិញមានតែស្នាមញញឹមក្តីសប្បាយរីករាយដែលធ្វើឲ្យយើងប្រឡប់ទុកបានអញ្ចឹងអានេះជាយុទ្ធសាស្ត្ររបស់ខ្ញុំណាដំណើរកំសាន្តទៅកាន់កន្លែងណាដែលធម្មជាតិពិតៗចាអរគុណបាទអរគុណខ្ញុំចាប់អារម្មណ៍ចំណុចមួយដែលកញ្ញាគាត់បានលើកឡើងហ្នឹងពេលដែលយើងបាក់ទឹកចិត្តយើងទៅធ្វើអីផ្សេងកំនៅមកកន្លែងអញ្ចឹងដូចគាត់ថាគាត់បានទៅដំណើរកំសាន្តខ្ញុំធ្លាប់បាក់ទឹកចិត្តគឺខ្ញុំទៅទៅបាល់ឬក៏ទៅលេងកីឡាអីពេលហ្នឹងគឺអារម្មណ៍យើងកន្លែងយើង focus របស់យើងផ្ដោតទៅលើរឿងនោះផ្សេងវិញហើយយើងលែងបានមកគិតអារឿងបាក់ទឹកចិត្តអីយូរយូរទៅគឺវាបាត់ឯងផងដែរតោះឲ្យដោយសារតែពេលនេះគឺឃើញថាមានសំណួរច្រើនមែនតើគឺជិត10សំណួរបើគិតមើលទៅប៉ុន្តែដោយសារតែពេលវេលាយើងមានកំណត់ខ្ញុំសូមឲ្យយើងយកតែមួយសំណួរចុងក្រោយទេពីបងអូនខ្ញុំអាចអានបានទេព្រោះតែគាត់មាន profile ជាភាសាថៃប៉ុន្តែគាត់សរសេរជាភាសាខ្មែរទេធ្វើយ៉ាងម៉េចទើបកុំឲ្យបាក់ទឹកចិត្តក្នុងការសិក្សាឧទាហរណ៍ធ្លាប់តែជាសិស្សពូកែរហូតមករៀនមិនសូវយល់ហើយធ្វើម៉េចកុំឲ្យបាក់ទឹកចិត្តបន្ថែមក្នុងការសិក្សាបានន័យថាពីមុនគាត់ជាសិស្សពូកែដល់ពេលបដូរមកឥឡូវគឺគាត់ជាសិស្សដែលមិនសូវពូកែវិញអញ្ចឹងសំណួរនេះខ្ញុំសូមបកគោលឲ្យកញ្ញាសួរចន្ទដេកចុះដើម្បីគាត់បកស្រាយនៅសំណួរមួយនេះបាទចាអរគុណអរគុណខ្លាំងមែនទែនចំពោះសំណួរមួយនេះហើយមានមនុស្សជាច្រើនដែលគាត់ចង់សួរប៉ុន្តែគាត់អត់មានឱកាសសួរហើយក៏អត់ហ៊ានសួរអញ្ចឹងជាចម្លើយទៅវិញនៅពេលដែលយើងធ្លាប់តែជាសិស្សពូកែប៉ុន្តែយើងបែរជារៀនដល់ថ្នាក់បាតក្រមវិញអញ្ចឹងអ្វីដែលជាបញ្ហាហ្នឹងគឺដោយសារតែអត់មានការប្រកួតប្រជែងនៅពេលដែលគាត់អត់មានការប្រកួតប្រជែងហើយគាត់ធ្វើតាមដំណើរការមួយទៀតបើសិនជាគាត់មានការប្រកួតប្រជែងហើយគាត់នៅតែខ្សោយទៀតគឺដោយសារតែគាត់ខ្លួនឯងអត់មានគោលដៅថាគាត់រៀនមុខវិជ្ជាហ្នឹងដើម្បីអីឧទាហរណ៍រៀនជំនាញអីមួយរៀនជំនាញអីមួយគាត់ត្រូវតែគិតមើលឲ្យដល់មើលឲ្យធ្លុះនៅជំនាញណាតើយើងរៀនហើយយើងអនុវត្តអីបានសួរតែប៉ុណ្្នឹងឲ្យធ្វើអីក៏ដោយពេលដែលយើងធ្វើរឿងអីនឹងមួយហើយយើងរៀនពីអានឹងមួយហើយយើងធ្វើអីបានធ្វើអីបានពីវាទាញប្រយោជន៍អីបានពីវាអញ្ចឹងពេលដែលសួរសំណួរនឹងចាញ់មកអស់ហើយបានថាឆ្លើយជាចម្លើយខ្លួនឯងចាញ់មកអស់ហើយបើនៅខ្វះខាតទៀតសួរមិត្តភ័ក្ដិតើតើយើងពិភាក្សាគ្នាណាថាពេលដែលរៀនជំនាញនឹងហើយយើងអាចធ្វើអីបានបើមិត្តភ័ក្ដិឆ្លើយអត់តន់អស់ទៀតទៅសួរគ្រូខ្ញុំរៀនជំនាញនឹងហើយខ្ញុំធ្វើអីបាននៅពេលដែលយើងដឹងគោលដៅថាយើងអាចអនុវត្តយើងអាចធ្វើអីបានប្រកាសជាចាប់ផ្ដើមស្រាវជ្រាវបន្ថែមហើយកាលណាស្រាវជ្រាវបន្ថែមធ្វើឲ្យគំនិតរបស់យើងកាន់តែរីកកាលណាធ្វើឲ្យគំនិតយើងកាន់តែរីកអញ្ចឹងដូចជាមានការប្រឡង midterm ប្រឡងអីផ្សេងៗហ្នឹងគឺជារឿងមួយងាយស្រួលណាអត់មានអីត្រូវពិបាកយកពិន្ទុទេហើយដល់ពេលរៀនចប់ជំនាញនឹងមួយគឺយើងអាចអនុវត្តបានហើយចំគោលដៅថែមទៀតអញ្ចឹងជាដំណោះស្រាយគឺយើងប្រជុំពិភាក្សាគ្នាហើយរៀបចំគោលដៅខ្លួនឯងឡើងវិញថាពីមុនយើងធ្លាប់តែជាសិស្សខ្លាំងដល់ពេលមកសិស្សបាក់ថ្នាក់វិញសួរថាខ្មាស់គេអត់មានប៉ុណ្ណឹងអរគុណបាទអរគុណចំពោះសំណួរនេះគឺពិតជាល្អមែនតើពេលខ្លះយើងថាយើងធ្លាប់តែបកាយជាងការយើងបកាយនៅក្នុងតំបន់គេខ្សោយដល់ពេលទៅយើងឃើញថាខ្លួនយើងអស់ចាប៉ុន្តែនៅពេលខ្លះយើងផ្លាស់ប្ដូរទៅរៀននៅសាលាផ្សេងយើងឃើញថាគេសិតថាខ្លាំងយើងបែរជាមានរំបាក់ទឹកចិត្តពេលខ្លះចិត្តពិតសមត្ថភាពយើងអាចនឹងកើនឡើងជាងមុនក៏ពិតកើនឡើងជាងមុនប៉ុន្តែដោយសារតែយើងប្រៀបធៀបជាមួយអ្នកដទៃទៅយើងឃើញថាខ្លួនយើងនឹងបែរជាអន់ជាងគេវិញកន្លែងនេះគឺជារឿងមួយដែលសំខាន់ផងដែរបាទអញ្ចឹងដោយសារតែពេលវេលាយើងមានកំណត់ដល់ពេលនេះគឺខ្ញុំសូមឲ្យវាគ្មិនទាំងពីររូបយើងក៏ធ្វើការបូកសរុបពីអធិនបទរបស់យើងគឺតែតើជាមួយនឹងការបាក់ទឹកចិត្តសរុបឡើងវិញទីបងនេះគឺសូមមកបកគោលទុនទីដល់កញ្ញាសង្ឃវិនមុនចុះបាទចាអរគុណច្រើនហើយជាដំបូងមុននឹងការសរុបខ្ញុំអរគុណមែនទែនសម្រាប់ទស្សនិកជនទាំងអស់ដែលតាមដានណាជាពិសេសបងប្អូនយុវវ័យប៉ុន្តែនៅពេលដែលស្ដាប់ហើយកត់ហើយអនុវត្តផងសម្រាប់ជាចុងក្រោយនេះគឺធានារបស់យើងគឺពាក់ព័ន្ធជាមួយនឹងការបាក់ទឹកចិត្តអញ្ចឹងនឹងខ្ញុំបានលើកឡើង3កត្តាគឺកត្តាទី1គឺខ្លួនឯងអញ្ចឹងដើម្បីជៀសវាងនឹងការបាក់ទឹកចិត្តយើងត្រូវតែពង្រឹងនៅផ្លូវស្មារតីក៏ដូចជាផ្លូវអារម្មណ៍យើងនឹងឲ្យខ្លាំងរឹងមាំបន្ទាប់មកយើងត្រូវដឹងថាយើងមានម្ចាស់ការលើខ្លួនឯងជីវិតរបស់ខ្ញុំគឺខ្ញុំជាអ្នកបើកបោវាហើយនឹងបើកដំណើរការវាឬក៏តែងនិពន្ធឬក៏ច្នៃប្រឌិតអីសម្រាប់ខ្លួនឯងគឺអត់អាចអ្នកដទៃមកកែច្នៃយើងបានទេគឺយើងមានម្ចាស់ការលើខ្លួនឯង 100% ហើយអ្វីសំខាន់គឺយើងត្រូវតែរៀនលើកទឹកចិត្តខ្លួនឯងជារៀងរាល់ថ្ងៃជារៀងរាល់ពេលទោះបីជាជួបបញ្ហាឧបសគ្គអីធំតងទាំងទូចទាំងធំគឺយើងត្រូវតែ
ចេះលើកទៅចិត្តខ្លួនឯងប្រាសាមីខ្លួនឯងមានជឿជាក់លើខ្លួនឯងមានស្វែងរកជំនួយផ្សេងៗហើយអ្វីដែលសំខាន់គឺយើងបន្តការរៀនសូត្រគ្រប់យ៉ាងពីបុគ្គលជុំវិញក៏ដូចជាទៅតាមប្រព័ន្ធអ៊ីនធឺណិតអីផ្សេងៗដើម្បីឲ្យយើងមានការរៀនសូត្រហើយនឹងពង្រឹងផ្លែផ្នែកផ្លូវអារម្មណ៍របស់យើងហើយធ្វើឲ្យខ្លួនឯងនឹងមានភាពរឹងមាំផងដែរហើយកត្តាទី2ហ្នឹងគឺកត្តាគ្រួសារកត្តាគ្រួសារក៏ជាកត្តាមួយដែលសំខាន់ដែរអញ្ចឹងបើសិនជាយើងអត់ចង់ខ្លាចជាបុគ្គលយកចិត្តទោះបីជាឪពុកម្ដាយរបស់យើងពេលខ្លះគាត់មានការប្រអប់មានការជន់ប្រលិចយើងឬក៏ស្ដីបន្ទោសឲ្យយើងឬក៏ពេលខ្លះគាត់បានលើកទឹកចិត្តយើងឯងទោះបីយើងចង់ធ្វើអីក៏ដោយហើយជួនកាលគ្រួសារពេលខ្លះគឺអត់មានសុភមង្គលប្រាប់ថ្ងៃទេបើសិនជាពេលខ្លះគាត់អត់តន់យល់ពីចិត្តគ្នាឬក៏មានការជួបបង្កាយគ្នាយ៉ាងទៅយើងត្រូវតែដឹងថានៅពេលដែលយើងមានម្ចាស់ការលើខ្លួនឯងយើងមានផ្នែកផ្លូវអារម្មណ៍នឹងខ្លាំងយើងអាចជួយខ្លួនឯងចេញពីគ្រួសារដែលយើងអត់តន់ភាពអាប់អួនហ្នឹងយើងចាក់ចេញមួយរយៈសិនឬអាចទៅលេងកន្លែងណាផ្សេងផ្សេងពេលដែលយើងទទួលបានលទ្ធផលអីមួយឬក៏យើងជឿជាក់លើខ្លួនឯងដើម្បីជួយពន្យល់ឪពុកម្ដាយរបស់យើងបន្ថែមទៀតឬក៏យើងអាចបង្ហាញនៅអ្វីមួយសម្រាប់ឲ្យគាត់ក្នុងការបង្កើននៅសុភមង្គលនៅក្នុងគ្រួសារទី3គឺកត្តាជំវិញកត្តាជំវិញគឺជាកត្តាដែលរួមផ្សំសំខាន់ព្រោះយើងត្រូវរៀនសូត្រពីកត្តាជំវិញដែរអញ្ចឹងយើងត្រូវតែចាក់ចេញពីកន្លែងណាដែលពោពេញទៅដោយភាពស្ដីបន្ទោសភាពដែលជាប់ពលិចចាប់កំហុសឲ្យផ្សេងផ្សេងយើងត្រូវតែចេញឲ្យអស់យើងត្រូវតែទៅកន្លែងណាដែលពោពេញទៅដោយការលើកទឹកចិត្តក៏ដូចជាការជំរុញតែធ្វើឲ្យយើងនោះអាចមានកម្លាំងចិត្តក្នុងការបន្តទៅមុខទៀតហ្នឹងហើយបាទអរគុណមែនទែនដល់កញ្ញាសន្ធវិនអាជីវិកក្មេងកិត្តិយសថ្ងៃនេះឃើញថាគាត់បានខិតខំប្រឹងប្រែងស្រាវជ្រាវក៏ដូចជាបង្ហាញពីបទពិសោធន៍ពិតៗជាក់ស្ដែងបានយ៉ាងល្អនៅពេលនេះគឺសូមបង្កលទៅនទីទៅដល់កញ្ញាសចាំដេញវិញម្ដងតទៅជាមួយនឹងការបូកសរុបពីអ្វីដែលយើងបានលើកឡើងពីមុននេះបាទចាអរគុណអរគុណទស្សនិកជនជាទីស្រឡាញ់និងជាទីគោរពទាំងអស់ដែលបានចំណាយពេលតាមដានទស្សនានៅការ live ផ្ទាល់ពីផេកអ្នកបន្តវិញហើយសរុបមកវិញជារួមទៅលើប្រធានបទនៅថ្ងៃនេះគឺបាក់ទឹកចិត្តមួយម៉ាត់ខ្លីតែមានន័យជ្រៅនៅក្នុងនោះគឺកត្តា4សំខាន់ដែលធ្វើឲ្យមនុស្សងាយរងនៅជំងឺបាក់ទឹកចិត្តគឺដោយសារតែកត្តាបរិយាកាសខាងក្រៅដែលមានសង្គមឬក៏គ្រួសារជាដើមបន្ទាប់មកគឺតកតងទៅនឹងកត្តាជីវសាស្ត្រជំងឺជាប់ខ្លួនឬក៏ការប្រើប្រាស់ថ្នាំច្រើនពេកហើយទី3គឺការប្រើប្រាស់នៅ smartphone ឬក៏គ្រឿងអេឡិចត្រូនិកច្រើនហើយចុងក្រោយគឺកត្តាខ្លួនឯងដែលមានបន្ទុកច្រើនទៅលើការសិក្សាការងារស្នេហាក៏ដូចជាគ្រួសារជាដើមហើយមួយទៀតគឺអាជីវកម្មនឹងហ្មងចាបន្ទាប់មកអ្វីដែលជាដំណោះស្រាយគឺមាន2នាងខ្ញុំចង់ឲ្យទស្សនិកជនទាំងអស់គ្នាយកពេលវេលានេះអង្គុយសម័យជាមួយនាងខ្ញុំតើតាដំណោះស្រាយនោះនឹងបានប្រសិទ្ធភាពអត់ទី1គឺផ្ដោតទៅលើខ្លួនឯងសាកសម័យមើលថាពេលហ្នឹងយើងកំពុងតែអង្គុយនៅមាត់ទឹកហើយមានសម្លេងចាបយំតិចតិចអញ្ចឹងនៅពេលព្រឹកព្រលឹមហើយមានពន្លឺព្រះអាទិត្យចាំងប៉ះមុខរបស់យើងប៉ះបានថាផ្ទៃខ្លួនរបស់យើងណាហើយពេលហ្នឹងយើងកំពុងតែដាក់ចម្រៀងជាភ្លេងមិនមែនចម្រៀងទេព្រោះចម្រៀងអាចមានពាក្យពេចន៍មួយចំនួនប៉ះពាល់ដល់អារម្មណ៍របស់យើងដែរអញ្ចឹងស្ដាប់ភ្លេងនៅមាត់ទឹកមានសម្លេងចាប់យំហើយមានពន្លឺព្រះអាទិត្យទៀតបន្ទាប់មកសួរសំណួរទៅរកដំណោះស្រាយតើតើខ្ញុំគួរតែធ្វើម៉េចដើម្បីឲ្យខ្លួនឯងខ្លាំងដើម្បីខ្លួនឯងជាមនុស្សម្នាក់ដែលមានឥទ្ធិពលនៅក្នុងសង្គមហើយជាមនុស្សម្នាក់ដែលមានតម្លៃនៅក្នុងសង្គមធ្វើឲ្យគេរត់មករកយើងអញ្ចឹងកុំចំណាយពេលបាក់ទឹកចិត្តឲ្យសោះកុំចំណាយពេលសែតគឺចំណាយពេលរកដំណោះស្រាយអាហ្នឹងទី1បើសិនជាអ្នកទាំងអស់គ្នាឬក៏យុវវ័យទាំងអស់គ្នាអនុវត្តវិធីសាស្ត្រនេះអត់ទាន់បានផលទេសូមទៅរកអ្នកប្រឹក្សាយោបល់ដែលយើងតែងនិយាយថាជា mentor ជាអ្នកណាជាមិត្តភ័ក្តិជាសិស្សច្បងទៅរកអ្នកណាដែលគាត់អាចស្ដាប់នៅបញ្ហារបស់យើងហើយគាត់អាចរក្សាវាជាអកំបាំងមួយចា៎អញ្ចឹងការរក្សាអកម្បាំងនេះធ្វើឲ្យយើងមានសវត្ថភាពនៅក្នុងការនិយាយជាមួយពួកគាត់មានសវត្ថភាពក្នុងការនិយាយពីបញ្ហារបស់យើងទៅប្រាប់គាត់នៅពេលដែលចប់គឺយើងសង្ឃឹមថានឹងទទួលបាននៅពាក្យលើកទឹកចិត្តមួយម៉ាត់ក៏ដោយក៏មានបានថាយើងមានឥទ្ធិពលនៅក្នុងការឈ្នះខ្លួនឯងអញ្ចឹងនៅក្នុងកំឡុងពេលដែលយើងរកទីប្រឹក្សាហ្នឹងក៏យើងមានអារម្មណ៍មួយកើតដែរថាខ្ញុំបានធូរវាសាឡើងហើយខ្ញុំអរគុណគាត់ដែលបានជួយប្រឹក្សាយោបល់ហើយអារម្មណ៍ទី2គឺយើងមានអារម្មណ៍ថាខ្មាស់ខ្លួនឯងធ្លាប់តែជាមនុស្សដែលខ្លាំងពូកែធ្លាប់តែជាមនុស្សដែលរឹងមាំប៉ុន្តែបែរទៅជាបាក់ទឹកចិត្តហើយនិយាយប្រាប់គេចា៎អញ្ចឹងនៅពេលដែលគាត់មានអារម្មណ៍ហ្នឹងហើយគាត់អត់ចង់បាក់ទឹកចិត្តទៀតទេអញ្ចឹងនៅពេលដែលគាត់អត់ចង់បាក់ទឹកចិត្តទៀត
គាត់ចាប់ដើមងើបឡើងវិញហើយអ្វីៗគ្រប់យ៉ាងគឺជារឿងមួយដែលគាត់អាចធ្វើបានទាំងអស់អញ្ចឹងគាត់អត់ច្នៃពេលអត់ប្រយោជន៍ទាំងគួយបាក់ទឹកចិត្តឯងវាអត់វាមិនមែនជារឿងមួយដែលល្អឯងអញ្ចឹងដូចខ្ញុំប្រាប់ការទៅឆ្លើយសំណួរនោះអញ្ចឹងថាយើងត្រូវរៀនញញឹមដាក់បញ្ហាទី2យើងត្រូវទទួលស្គាល់ការពិតហើយកែប្រែវាហើយនឹងចង់ក្រោយនោះគឺបានថាយើងកសាងតំណែងឲ្យរឹងមាំហើយប្រោតទំនុកចិត្តទៅដល់អ្នកតៃដែលគេមើលមកថាយើងពិតជាមនុស្សខ្លាំងមែនមែនជាមនុស្សដ្រាម៉ាឬក៏មែនជាមនុស្សដែលប្រកាយបាក់ទឹកចិត្តនិយាយតែបញ្ហាចាសអរគុណបាទអរគុណខ្លាំងមែនតើទៅដល់វាគ្មិនទាំងពីររូបរបស់យើងហើយក៏ដូចជាចង់បញ្ចប់នេះក៏សូមអរគុណទៅដល់វាគ្មិនទាំងពីររូបរបស់យើងដែលបានចំណាយពេលដ៏មានតម្លៃក្នុងការមកធ្វើជាវាគ្មិនក្នុងការចែកកម្លែកបទពិសោធន៍អំពីប្រធានបទក្នុងការបាក់ទឹកចិត្តនេះទៅដល់បងប្អូនពិសេសគឺបងប្អូនសិស្សថ្នាក់ទី12ឬក៏បងប្អូនវិទ្យាល័យដែលតែងតែតាមដានផ្នែកមន្តោវេនរបស់យើងហើយមកដល់ពេលនេះក៏ខ្ញុំសូមថ្លែងអំណរគុណទៅដល់បងប្អូនទស្សនិកជនទាំងអស់ដែលបានតាមដានតាំងពីដើមរហូតដល់ចប់ហើយចង់បញ្ចប់នេះខ្ញុំសូមថ្លែងអំណរគុណដល់វិទ្យាស្ថាន CEO និង CEO Master Club ដែលបានគាំទ្រយ៉ាងពេញទំហឹងដល់កម្មវិធីអ្នកមន្តោវេនហើយក៏សូមផ្ដល់ដំណឹងមួយទៀតគឺកម្មវិធី Learn Online Cambodia គឺជាទីផ្សារអប់រំបង្រៀននិងរៀនតាមអនឡាញដែលជាភាពភ្នាក់ងារជាងគេនៅកម្ពុជានិងជួយប្រជាពលរដ្ឋកម្ពុជាឲ្យទទួលបាននូវភាពជោគជ័យសេចក្តីសុខសេចក្តីចម្រើននិងភាពលូតលាស់ក្នុងជីវិតបាទខ្ញុំបញ្ជាក់ផងដែរថា Learn Online Cambodia នេះគឺពិតជាមានសារៈសំខាន់មែនទែនហើយពិសេសបំផុតគឺបងប្អូនម្ចាស់អាជីវកម្មដែលគាត់មានភាពមមាញឹកដែលគាត់អាចធ្វើការសិក្សាដោយខ្លួនឯងផ្ទាល់តាមរយៈវីដេអូដែលគាត់អាចទាំងវីដេអូហើយគាត់ធ្វើការសិក្សាតាមវីដេអូដោយខ្លួនឯងផ្ទាល់ព្រោះពេលខ្លះចាស់អាជីវកម្មគឺគាត់អត់មានពេលសម្រាប់មកសិក្សាផ្ទាល់ទេអញ្ចឹងគឺជាជំរើសមួយល្អបំផុតបាទហើយសូមបន្ថែមពេលនេះមកដល់ពេលនេះគឺកម្មវិធីអ្នកបន្តវេនក៏ឈានជើងដល់ទីបញ្ចប់ហើយក៏សូមសន្យាថានឹងវិលមកជួបបងប្អូនទស្សនិកជនតាមពេលវេលានឹងម៉ោងដដែលពេលនេះកម្មវិធីអ្នកបន្តវេនសូមអរគុណសូមជម្រាបលានាំមកជូនដោយវិទ្យាស្ថាន CEO បង្វឹកនិស្សិតឲ្យក្លាយជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែនិងក្លាយខ្លួនជាអ្នកមានថ្ងៃអនាគត CEO Master Club បង្វឹកម្ចាស់អាជីវកម្មឲ្យក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលធនាគារឯកទេស Eon Cambodia PLC សាមញ្ញរហ័សងាយស្រួលធនាគារអភិវឌ្ឍជនបទដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមក្រុមហ៊ុនថ្នាំពណ៌ជាតិ Campaign ជាជំរើសដើម្បីសោភ័ណភាពទេជាតិមួយខ្លាំងគឺអាស្រ័យទាំងស្រុងលើធនធានមនុស្សខ្លាំងដើម្បីចូលរួមកសាងគុណភាពធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងវិជាស្ថាន CEO សូមទទួលស្វាគមន៍សិស្សនិស្សិតមកទទួលការបណ្ដុះបណ្ដាលនៅវិជាស្ថាន CEO ថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិសិស្សនិស្សិតដែលមកសិក្សានៅវិជាស្ថាន CEO នឹងទទួលបានការបំពេញឲ្យខ្លាចជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែការរកឃើញទីកសលជោគជ័យពីកំណើតតាមរយៈបច្ចេកវិទ្យាខួរក្បាលលំដាប់ពិភពលោក Brain Scan ការរៀនអនុវត្តជាក់ស្ដែងនឹងទទួលបានជំនាញពិតប្រាកដ 100% ការបំពេញដោយអ្នកជោគជ័យក្នុងអាជីពនិងអាជីវកម្មពិតប្រាកដការសិក្សាបន្ថែមលើជំនាញភាសាចិនភាសាអង់គ្លេសជំនាញកុំព្យូទ័រជំនាញទំនាក់ទំនងនិងជំនាញនិយាយជាសាធារណៈការធានាការងារធ្វើបន្ទាប់ពីបញ្ចប់ការសិក្សានៅពេលបញ្ចប់ការសិក្សានៅវិទ្យាស្ថាន CEO និស្សិតនឹងទទួលបានជំនាញច្បាស់លាស់អាចធ្វើការក្នុងទូនីតិជាអ្នកដឹកនាំនិងទទួលបានប្រាក់ចំណូលខ្ពស់ជាមួយវិទ្យាស្ថាន CEO យើងរួមគ្នាកសាងធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងលើឆាកជាតិនិងឆាកអន្តរជាតិព័ត៌មានបន្ថែមសូមទាក់ទងទូរស័ព្ទលេខ023ការ៉េ6555 023ការ៉េ6 999វិជាស្ថាន CEO ខ្ល้ายជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែ